ទោះហើយជាពិសេសក៏សូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកតាលោកយាយទាំងអស់ដែលកំពុងតែតាមដានទស្សនានៅ Facebook Live ទាំង YouTube Live របស់ពេញលោកប្រធានសមាជិកទាំងអស់គ្នាបាទសូមអរគុណបងដងបាទជាបងសូមជម្រាបសួរពុកម៉ែបងប្អូនសូមជម្រាបសួរទាំងអ្នកស្រាវស្រួរទាំងវាគ្មិនបណ្ដាញថ្ងៃនេះយើងជាកម្មវិធីយុវជនយើងមិនមានអ្នកស្រាវស្រួរគ្រាន់តែយើងមានជាបង្គោលមួយគឺអ្នកនាងញ៉ាមណែតដែលគាត់នឹងស្រាវស្រួរក្នុងកម្មវិធីនេះហើយជម្រាបសួរបងវាគ្មិនដែលជាបងមីហុងដែលជារៀនច្បងមួយនៅក្នុងនយោបាយដែលគាត់តាមដានសង្គមហើយគាត់មានសមត្ថភាពហើយគាត់យើងបានជួបជជែកគ្នាលើបញ្ហានេះព្រោះបញ្ហានេះកំពុងតែធ្វើឲ្យពលរដ្ឋគិតច្រើនមែនទែនក្នុងថាថាតើហេតុអ្វីបានជារីរដ្ឋរដ្ឋរបស់ក្រុងភ្នំពេញហ្នឹងបង្ខំឲ្យពលរដ្ឋនិងមន្ត្រីរាជការខ្លួនឯងប្រាខ្លួនឯងបាទបងដងក៏ដូចជាបងមីងហងមុននឹងចូលប្រធានបទដោយសារយើងមានព័ត៌មានថ្មីនៅក្នុងថ្ងៃនេះផងដែរយើងឃើញថារបបលោកហ៊ុនសែនកំពុងតែរឹតបន្តឹងទៅអង្គការសង្ត្រាលដោយឲ្យអង្គការសង្ត្រាលហ្នឹងគឺបង្ហាញអំពីថវិកានៅក្នុងធនាគារចំនួននៅក្នុងធនាគារតែចំពោះការដែលបង្ខំឲ្យអង្គការសង្ត្រាលធ្វើបែបនេះតើបងដងមានទស្សនៈបែបណាទៅលើរបបលោកហ៊ុនសែនបាទខ្ញុំបានឃើញព័ត៌មាននឹងដែរបានហើយនឹងបងហុងហើយនឹងជាប្រដ្ឋដូចគ្នាក៏បានឃើញដែរជាពិសេសគឺអ្នកតាមដានរឿងប្រទេសកម្ពុជាយើងដំណើរការលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សសិទ្ធិកម្មករសិទ្ធិពលរដ្ឋអីហ្នឹងហើយអង្គការសង្ត្រាលបងប្អូនដឹងហើយគាត់មិនត្រឹមតែការពារសិទ្ធិមនុស្សនៅក្នុងប្រទេសទេគាត់មានក្រុមការងារដើម្បីការការពារសិទ្ធិកម្មកររហូតដល់ប្រទេសថៃទៅទៀតដើម្បីអីដើម្បីការពារពលរដ្ឋយើងនឹងកុំឲ្យមានការកេងប្រវ័ញ្ចកម្លាំងពលកម្មហួសហេតុឬមួយក៏ការធ្វើការហួសម៉ោងទៅអត់មានការគេថាធ្វើបែបបងតាមប្រាក់ដែលពួកគាត់មិនចេញកម្លាំងហ្នឹងតែពេលឥឡូវហ្នឹងគឺអង្គការសង្ត្រាលហ្នឹងគឺត្រូវបានក្រសួងមហាផ្ទៃធ្វើតាមសំណើរបស់អង្គការមួយចំនួនដែលគ្រប់គ្រងរដ្ឋាភិបាលហ្នឹងថាឲ្យត្រួតពិនិត្យឡើងវិញលើប្រាក់ចំណូលឬប្រតិបត្តិការធនាគាររបស់អង្គការសង្ត្រាលហ្នឹងតាមអ្វីតាមពាក្យបណ្ដឹងរបស់អង្គការដែលគ្រប់គ្រងរដ្ឋាភិបាលទៅវិញហើយអង្គការសង្ត្រាលក៏ខ្ញុំមើលឃើញដែរទាំងវណ្ណៈក្តីទាំងជាប្រក្តីទាំងបងមីហុងក្តីគឺអង្គការសង្ត្រាលគេបង្ហាញភាពស្មោះត្រង់ណាដូចលោកមឿនដុល្លារចឹងគាត់បានប្រាប់ឲ្យគាត់ថាជារៀងរាល់ឆ្នាំរៀងរាល់ខែកុម្ភៈគាត់តែងតែធ្វើប្រតិបត្តិការសកម្មភាពនិងប្រតិបត្តិការធនាគារហ្នឹងទៅក្រសួងមហាផ្ទៃឯងប៉ុន្តែលើកនេះគេធ្វើដូចថាគេផ្ញើឥឡូវពាក្យហ្នឹងមកដល់អង្គការសង្ត្រាលហ្នឹងមុនការកំណត់ឬមួយក៏យ៉ាងម៉េចហ្នឹងគឺបន្ទាប់ពីអង្គការសង្ត្រាលហ្នឹងចេញរបាយការណ៍មួយចំនួនដែលតាក់ទងនឹងការរដ្ឋបិទសហជីពរដ្ឋបិទសិទ្ធិកម្មករចំនួន14និងមាន10រងគ្រោះរដ្ឋបិទមែនតើហ្នឹងគឺបន្ទាប់ពីឯកការប៉ុន្តែឥឡូវហ្នឹងយើងយល់ថាគេធ្វើគេមិនមែនជារដ្ឋជាក្រសួងបណ្ដឹងផ្ទាល់គេថាគេទទួលពាក្យបណ្ដឹងពីសហជីពក៏ដូចជាអង្គការមួយចំនួនផ្សេងទៀតគេយល់លេះហ្នឹងដើម្បីឲ្យក្រសួងហាផ្ទៃធ្វើសំណើសុំត្រួតពិនិត្យម្ដងទៀតហើយក្នុងករណីនេះបណ្ណែតខ្ញុំអត់មានការភ្ញាក់អើលទេព្រោះរបបលោកហ៊ុនសែនខ្ញុំនៅតែនិយាយអំពីពាក្យថារបបលោកហ៊ុនសែនគឺអត់មានរបបលោកហ៊ុនម៉ាណែតអីជានាយករដ្ឋមន្ត្រីពលលោកហ៊ុនម៉ាណែតគាត់ឡើងមករយៈពេល7ឆ្នាំនេះគាត់អត់មានសមត្ថភាពហើយនឹងបង្ហាញថាគាត់ជានាយករដ្ឋមន្ត្រីដែលអាចធ្វើការងារដោយឯករាជ្យទេគឺភាគច្រើនគឺគាត់ធ្វើការងារតាមឪពុករបស់គាត់បញ្ជាដដែលតែក្មេងៗនៅតាមក្រសួងមួយចំនួនក្តីហ្នឹងគឺគាត់អត់បានបង្ហាញសមត្ថភាពថាគាត់ជាយុវជនសម័យថ្មីគាត់មានគំនិតថ្មីគាត់មានសកម្មភាពថ្មីមានកិច្ចការថ្មីដើម្បីជួយឲ្យពលរដ្ឋកាន់តែប្រសើរឡើងប្រទេសកម្ពុជាកាន់តែប្រសើរឡើងគឺអត់ទេមួយថាដែលគាត់ចង់បិទ The Cambodia Daily ចឹងយើងឃើញហ្នឹងគឺគាត់យល់លេះរឿងថវិកាហ្នឹងគឺដើម្បីអីដើម្បីបិទ The Cambodia Daily ឲ្យ Cambodia Daily ហ្នឹងបង់ពន្ធឡើងវិញទាំងអស់ហេតុអីមិនគាត់មិនប្រាប់ The Cambodia Daily តាំងពីដំបូងថាឲ្យឯងបើកស្ថាប័នចេះត្រូវចេះឲ្យឯងជាស្ថាប័នសារព័ត៌មានពន្ធលក្ខណៈចេះយកប្រាក់គេមុនទៅពេលយើងចង់បិទគេយើងសាររើឡើងវិញហើយយើងឲ្យគេបង់ប្រាក់រាប់លានដុល្លារអញ្ចឹងទៅធ្វើឲ្យស្ថាប័នព័ត៌មានឯករាជ្យហើយដែលអាចបង្ហាញព័ត៌មានពិតដល់ពិភពលោកជាភាសាអេនោះគឺត្រូវបានបិទឥឡូវនេះទៀតហើយគឺគាត់ប្រើប្រាស់បញ្ហាថវិកាហ្នឹងឲ្យអង្គការសង្ត្រាលរៀបការប៉ុន្តែខ្ញុំជឿជាក់ថាអង្គការសង្ត្រាលគាត់នឹងធ្វើព្រោះតាមសារព័ត៌មានអាស៊ីសេរីចុះផ្សាយថាលោកមុនដុល្លារគាត់នឹងផ្ញើទៅម្ដងទៀតព្រោះជាទូទៅគាត់ផ្ញើទៅជារៀងរាល់ឆ្នាំហើយបងឬក៏ណាច់គាត់បានប្រាប់ថាផ្ញើទៅជារៀងរាល់ឆ្នាំហើយប៉ុន្តែឥឡូវនេះគ្រាន់ថាវាផ្លែកត្រង់ថាមិនទាន់ដល់ពេលកំណត់យើងចង់ត្រួតពិនិត្យចង់ធ្វើអីឡើងវិញអញ្ចឹងណាអាហ្នឹងគឺជារឿងមួយដែលយើងមើលឃើញថាអង្គការសង្ត្រាលនេះក៏មានការប្រឈមហើយតែមានការបិទអង្គការសង្ត្រាលនេះក៏យើងដឹងដែរសិទ្ធិកម្មករសិទ្ធិមនុស្សសិទ្ធិចំណាក់ស្រុករបស់យើងដែលធ្វើការនៅប្រទេសថៃហ្នឹងនឹងមានផលវិបាកព្រោះយើងមើលដូចខ្ញុំប្រាប់បងប្អូនពីដំបូងអង្គការសង្ត្រាលគឺបានជួយច្រើនទៅលើសិទ្ធិកម្មករសិទ្ធិពលករចំណាក់ស្រុកអីដែលធ្វើការនៅក្រៅប្រទេសហ្នឹងទោះបីតែគាត់ទៅធ្វើការប្រទេសថៃក៏អង្គការសង្ត្រាលគេមានដៃគូអង្គការអីដើម្បីជួយពលរដ្ឋខ្មែរនៅប្រទេសថៃដែរជាជាងដែលរដ្ឋាភិបាលជាពិសេសគឺស្ថានកុងស៊ុលស្ថានទូតនៅប្រទេសនានាហ្នឹងគឺអត់បានជួយតតែសោះទៅលើដែលថាសិទ្ធិពលរដ្ឋសិទ្ធិកម្មករឧទាហរណ៍បើសិនជាយើងជារដ្ឋាភិបាលហើយយើងមានឆន្ទៈប្រកបអង្គការសង្ត្រាលអត់បានហត់ទៅការពីពលរដ្ឋនៅក្នុងប្រទេសថៃទេយើងជារឿយៗបានហ្នឹងពេលដែលពលករចំណាក់ស្រុកយើងមានបញ្ហាពលករខ្វះឯកសារយើងទៅរៀបចំឯកសារទាំងអស់ហ្នឹងឲ្យគាត់មានការសម្រួលព្រោះគាត់មានការងារធ្វើក្នុងប្រទេសថៃគាត់ខ្វះតែឯកសារតែហើយឯកសារហ្នឹងគឺអត់ធ្វើពេលដែលធ្វើគាត់គឺយកលុយគាត់ច្រើនពេលខាងទៅគឺសុំកលុំជាមួយនឹងមេខ្ចលអត់ដូចថាអត់បំពេញកាតព្វកិច្ចខ្លួនឯងជារដ្ឋបាលទេប៉ុន្តែអួតតែខ្លួនឯងហ្នឹងបានបម្រើពលរដ្ឋប៉ុន្តែយើងមើលឃើញថាពលរដ្ឋនៅតែជាជនរងគ្រោះជាពិសេសគឺពលករចំណាក់ស្រុកហ្នឹងគឺមានការលំបាកខ្លាំងមែនទែនបាទសូមអរគុណត្រង់ចំណុចនេះសុំចូលរួមតិចអូនបងណែពេលដែលបងប្អូនម្ដង
bà bà phê đẹp ôn một rong dây thì ông ca xong ra nhóm có ban chút và chỉ môi nâng ông ca xong ra lại nơi không có thể thay đáp về để nhằm dịch chôn việc luôn được thể thay đó men tên tới phụ xuất cho luôn chẳng này chui lực tất chất phô lô co chỉ cho ra bà chàng này sức lúc chàng này đây khuyên có cho cũng cho ra chàng phê lại dương bà rốt tạm thi hoặc thay bay đô la bà rốt tạm thi cũng buôn mấy chị ca có khuyên phục vào chỗ này làm bay chui lực tất chất để chia phô rốt mai dương hỏi bà đang bị sức đẩy thiệp quan tái chậm lại bà chậm lại đây mình trai được than tu không ai chứ vì đang miên mình nước phơ ca ọt mà sao tại rưu cô vì miên đẹp kể hai ta mình nước đây bàn tay khu vực mình men chi mình nước thấp ổn phơ ba ca mà co phơ ba phô là co tại vì chung chết không ai ai nè thôi men tên tư si bị lư si cầm lang lư phô là co chậm nãy sọc bao chương năng việc lang ha men tên phê đại kim từ chua phụ quạt nơi tam chủng rung này quạt phơ ca phơ tầm nong phơ ấy nắng á phê đại nỉ dây mau xua tha tao bong mau tập hai đi tao bong tập ba chất đằng mau tế và tập ba chất đằng mau tế thua ca được tập hai đi nghe khá dùng và nghe khá dùng hay câu tâu vậy nha nha xưa tới tháng câu mình bán đi này cột mau tam mai cột mau tam ư và bây giờ thua dương khơi hai sọt tập này giờ tụi mình bán được ta không ai dương chia thành chia không ai ách ba chia màu ruột nơi và tê kê đau ý lùng bạc lùng bần hay xưa tha trong mau tế và trong mau tập hai tế dương từng ốc nha nó trong chùm nạng sọc tế อ๊อดเต้อ๊อดเต้ไอ้ได้มันอ๊อดเต้มาสกีสัตย์แต่หลบป้อมตึมเนื้อตึมเนื้อเพลย์ชานอลเกย์ป้อมมันร้องดังเสียยิงมาสกไทยจิ้งมาไพ่บุญมาเรียนหอยใดเต้ป่ะในป้อมในสกามริกอ๊อดได้สกอร์ทัดได้ไหมตาป่ะเสื้อแต่เพลย์ไปต้องเสื้อแต่เพลย์กับสู้เพลย์ปกติอ่ะบันไดจำไรสกไทยยิงกรวนแต่กรวนแต่ในขนมขนมปิ้งพ่อแต่อ๊อดเปียมาเต้ไพ่ได้จุกป่ะสู้นั่งตื่นต้องโยนแต่กระล็อกเลี้ยงมันสะอาดนั่งไปใหญ่ปีปีสกไทยเอาไว้บัง
สนิทเกียนะเอามันร้องนวลพี่ลือไฟตั้งลูกตั้งลูกตั้งอาจารย์คณะกรรมการตั้งปีเหมือนไตรเรียกาตั้งปีเหมือนเด็กครัวครูมาจำนวนมาเนี่ยคลาเรียนตัดดอลอเมริกเรียนตัดดอลบารังเรียนตัดดอลอังกฤษประเทศใดละใบในครองอีกพวกลูกมาใต้บรรยกครัวติดมาจังมันยังจะใส่ในครองนิมวยยังคังไปยังจะใส่นะบรรดาตั้งอ๋อเรียกร้องท่าปิดบ้านกูได้โยครัวมาเกิดโยกระบาดมาเกิดกับโยกระบาดกูมาเกิดมาอันกูแต่จังนะเอามันรับบาดในหลวงคนไหนนั่นเด็กหลวงคนไหนเรียนจบปีสารอเมริกาแต่ก่อนเรียนจบปีมหาอำนาจเศรษฐกิจมหาอำนาจลัทธิประชาธิปไตยประเทศบรรดาขวานโยอาจจะไม่ได้ก่อนนั่นตือปลาเราบรรดาไม่ใช่บ่บ่ไม่ใช่บาดเกิดนะโยกระบาดกูถึงเกิดนะเอามันได้แต่สองใจใช่ใช่ในสามัญลูกบองเอ็นใหญ่ท่าระบบหลวงคนไซด์บ้านบังคอมมันไตรดิจิกาบังคอมประชาธิปไตยเอาเลือกไปเอาคนสันติเพียบให้ยังมือแต่ประเทศอันบอดยังนั้นมันก็มันข้อปีไว้แต่บองกับบองแต่ใหญ่นั่งได้คือหลวงคนไซด์บังคอมเอาอย่างมันไตรดิจิกาในปรัตน์นั้นไอ้ปลาคู่แอบหนึ่งตามูลค่าไอ้แต่บองกระทาคนไซด์นั้นมันแจกแต่บังคอมประชาธิปไตยเจริญเรื่อยมาแล้วโหโจจัดปลาหึงซาโจจัดดักกุมเนียบเก็บสังกัดให้ตาฮัดไอ้บางเชียตาคู่แอบนั้นมีประโยชน์ไอ้บางเชียคนไซด์บังคอมนั่งเอาเหมือนใจกาก็เลยจีบเจี๊ยบรถปลาคู่แอบนั่งบองมีตุสนาแบบน่าจะพวกการบังคอมนี่จ้ะบัตรโอนคู่แอบนั่งยืนถือดังคาสถาปนิกสถาปนิกคู่แอบนั่งเริ่มซีบุตาบ่าไอ้เริ่มซีบุตานั่งเนี่ยนักก็ดังคาเชียร์หน้าหน่อยบ่าเชียร์หน้าหน่อยไอ้เธอไม่ประกาศบอกคนสายหน่อยบ่าลูกคนสายหน่อยยังดังจังทักจะให้ได้ก็แอบได้ก็ทำไมประกาศชราหน้าเปล่าเหมือนมีนตำมีนแต่มวยนั่งเต้แต่คนทำไมยังต้องแอบบอกไอ้ก็ลูกคนสายเลือกไหมไอ้ลำซีบุตานั่งก็เชียร์เนี่ยเราทาปนัดไฟนิ้วได้นะเปล่ามันรับบ้านบ่ให้ผมมอดปอดมีนต่ออ่ะผมมอดปอดมีนต่อให้ยืมมือให้ยืมมือนักน้องแอบนั่งไปได้ยืมดาวน์โหลดแอบนั่งโจนักน้องตัวสับยืมนั่งแอบนั่งไอคุมไอคอนโทรลส่งไปแต่เลขตัวสับก็ยืมไหนเซลนักน้องโอนมายืมก็ไอเกย์ไอตัวกรองบ้านรูปทอดนักน้องตัวสับยืมก็เกย์ไอตัวกรองบ้านบ้านบ่งชี้ยอดดังประปอนกันในบ่ยืมเกียรติรู้หรือประปอนกันในยืมจีบไปแท้คือตีกี้ตีนี้ยังสปราแอปในปีหน้าเดี๋ยวยังปราแอปมวยเดี๋ยวอัดมีสวัสดิ์เพียบวิไอปักปอดยงอัดดังทางวิปักปอดแล้วกับแบบนายปั่นใต้บัตรเซนเชียแอปนั่งมีกลุ่มนอกระขนมกาทเวปอดตะบัดกาขนมตัวสัตว์ลายแบบยืงไงให้ยังเล่นแอปบอกกี้คือฉบับจีกี้ไอรกรกปอดมีนชราลุลุกเดี๋ยวยังมันไอเนื้อสมาร์ทบอลป่ะอักไลนั่งไอเป้าในยังจองอยู่ใหญ่หนุกป่ะหวยแอปนี่เติมคงโครงจมวยนั่งอักเฮาอุปมาธาเนี่ยครับตัวสัตว์มวยมีอักเฮาตีกี้อย่างติดสองปีได้แล้วสอกมาเยอะนั่งส่งไปจากไซสลาก็มีนะ
account ABA account AC ទីណានឹងផ្សេងផ្សេងទៅទៀតដែលមានដែលយើងមានករណី account នៅទីនោះចាស់បើវាអត់មានសុវត្ថិភាពហើយទូរស័ព្ទយើងគេខំក្រងបានលុយនៅក្នុងទេយើងខលយើងខលទៅនិយាយអំពីបញ្ហារឿងជីវភាពបញ្ហារឿងលុយរឿងកាក់ឬមួយក៏បញ្ហាអីផ្សេងផ្សេងក៏គេដឹងដែរហើយយើងប្រាប់ app គេគេចុះសុវត្ថិភាពទេបងអូនសុវត្ថិភាពទេអាលុយនៅក្នុង account របស់យើងនេះពេលដែលគេដឹងនេះអានេះអានេះបើពេលដែលយើងនិយាយទៅថាមិនទៅដកប្រឆាំងឲ្យប្រជាជនញាក់ផ្អើលកន្លែងហ្នឹងមែនទេបាទពេលដែលគេគ្រប់គ្រង account យើងបានហើយអញ្ចឹងគេចង់យកលុយយើងពេលណាក៏បានដែរបើលុយរបស់យើងទូរស័ព្ទរបស់យើងនៅក្នុងកណ្ដាប់ដៃរបស់គេបាទហើយម្សិលថ្ងៃមិញហ្នឹងក៏អាអូនខៃវណ្ណៈក៏វានិយាយដែរវាថាព័ត៌មានទាំងអស់នៅលើកណ្ដាប់ដៃរបស់នាយករដ្ឋមន្ត្រីរបស់រដ្ឋាភិបាលអញ្ចឹងរដ្ឋាភិបាលចង់ធ្វើអីធ្វើនឹងស្រួលនេះអត់ស្គាល់នឹងទីប៉ុតបងម៉ាស៊ីននិយាយនៅសហរដ្ឋអាមេរិកវិញគឺថាប្រទេសនេះតបដីហ្នឹងគឺអាចឈោះជើងបានគឺគេបដកម្មផ្អើលហ្មងទីមួយគឺมันអាចព័ត៌មានឯកជនរបស់ពលរដ្ឋនីមួយៗទៅលើដៃប្រទេសនេះតបដីគឺมันអាចទេក្នុងករណីណាក៏ដោយក៏มันអាចដែរអឺបងឃើញថាកន្លងមកយើងឃើញថាបើទោះបីជាមិនប្រើ QR នឹងក៏ដោយរបបលោកហ៊ុនសែនតែងតែក្តាប់និងលួចយកព័ត៌មានផ្សេងផ្សេងពីប្រជាពលរដ្ឋក៏ដូចជាជាពិសេសហ្នឹងគឺមន្ត្រីគណៈបកប្រឆាំងតែតែមានការលួចថតសម្លេងតែតែមានការដឹងព័ត៌មានសម្ងាត់អំពីគណៈបកប្រឆាំងក៏ដូចជាប្រជាពលរដ្ឋដែលគាត់ឆែពីនយោបាយគាត់និយាយរឿងនយោបាយនៅក្នុង Messenger ហ្នឹងក៏នៅតែហ៊ុនសែនអាចចាប់បានដែរចុះល្មមតែប្រើ QR ហ្នឹងទៀតតើវាអាចប៉ះពាល់ដល់ប្រជាពលរដ្ឋនៅក្នុងស្រុកខ្លាំងកម្រិតណាដែរបាទសម្រាប់ខ្ញុំគ្រាន់តែចង់និយាយប្រាប់បងប្អូននៅទីនេះជាពិសេសយុវជនក៏ដូចជាពលរដ្ឋបើសិនជាបានឃើញវីដេអូនេះហើយបងប្អូនតែដឹងថា Cool App ហ្នឹងបំណងរកហ៊ុនសែនមិនមែនមកចង់យកព័ត៌មានពួកខ្ញុំជាអ្នកបកប្រឆាំងទេព្រោះក៏ដឹងតែពួកខ្ញុំ 100% 1000% គឺខ្ញុំអត់មានបំណងណាឬក៏អត់មានអីទៅប្រើ App របស់គាត់ហ្នឹងទេ App នេះគឺគាត់ធ្វើដើម្បីអីដើម្បីគាត់គ្រប់គ្រងស្ថានភាពនៅក្នុងប្រទេសកម្ពុជាហ្នឹងជឿជាក់ 100% ថានៅលើដៃរបស់គាត់អ្នកដែលលេខ App ឧទាហរណ៍ 100 អ្នកហ្នឹងណាគឺគាត់ដឹងព័ត៌មាន100អ្នកហ្នឹងទាំងអស់នៅក្នុងដៃរបស់គាត់អ្នកណាអត់លេងគឺគាត់អត់ដឹងតែបងប្អូនលេងគឺគាត់ដឹងអាហ្នឹងខ្ញុំហ៊ាននិយាយអញ្ចឹងមកហើយនៅពេលដែលគាត់ដឹងគឺគាត់ងាយស្រួលគ្រប់គ្រងងាយស្រួលធ្វើការធ្វើស៊ីឧទាហរណ៍មន្ត្រីរាជការគាត់បង្ខំលេងហើយអ្នកខ្លះអត់ដឹងឯងជឿជាក់អូទុកចិត្តលោកហ៊ុនសែនគាត់ទៅលេងទៅលេងដល់ពេលខ្លួនឯងឆាតអីមួយចំនួនដល់ពេលគេចង់ធ្វើស៊ីគេចង់ធ្វើស៊ីគេមានអាហ្នឹងក្នុងដៃរបស់គេហើយពីមុនមកបណ្ណៃបានលើកឡើងពីមុនមកពាក់ព័ន្ធនឹងរឿងផ្សេងៗតែប៉ះអាហ្នឹងនៅពេលដែលគាត់មានការចាត់ការគឺចាត់ការនាសាយើងស៊ែយើងស៊ែហ្នឹងអ្នកណាឃើញទេសូម្បីតែបងប្អូនមួយចំនួនដែលគាត់នៅក្នុង Facebook គាត់បានជាប់ពន្ធនាគារព្រោះតែស៊ែរឿងមូលវិជ្ជារឿងអីអាហ្នឹងជាទូទៅគាត់បង្ហាញពីឆន្ទៈរបស់គាត់ដែលគាត់ស្រឡាញ់ជាតិនៅលើសាធារណៈឲ្យបងប្អូនដឹងប៉ុន្តែCool App នេះគឺគេធ្វើគេចង់បានព័ត៌មានសម្ងាត់របស់បងប្អូនទេព្រោះគេដឹងថាបងប្អូនអត់ហ៊ានបញ្ចេញសាធារណៈទេព្រោះបងប្អូនបញ្ចេញសាធារណៈគេចាប់បានហើយអញ្ចឹងគេចង់ដឹងអាក្នុងរបស់បងប្អូនទៀតអាហ្នឹងទី1ហើយបើរឿងគឺគេអត់ជឿជាក់ទៅលើមន្ត្រីរាជការនៅក្នុងប្រទេសព្រោះមន្ត្រីរាជការមួយចំនួនពាក់ស្លាករបស់គណៈបកប្រជាជនក៏ដែរប៉ុន្តែពួកគាត់អ្នកមួយចំនួនធំហ្នឹងគឺមានការគ្រប់គ្រងនិងក៏មិនពេញចិត្តអំពីរបបលោកហ៊ុនសែនដែរគឺចង់ចំណាយក្របខណ្ឌប្រជាជនហ្នឹងនៅភូមិបាទពួកគេដែលមានអាការៈបងចាហើយបើសិនជាប្រជាពលរដ្ឋអត់ប្រើ QR App ហ្នឹងហើយមន្ត្រីរាជការអត់ប្រើ QR App ហ្នឹងទៀតតើយើងគិតថារបបហ៊ុនសែនអាចនឹងបង្ខិតបង្ខំប្រជាពលរដ្ឋឬក៏ប្រើវិធីសាស្ត្រអីផ្សេងទៀតទេបងមេងហងពីព្រោះយើងឃើញស្រាប់ហើយលោកហ៊ុនសែនបើគាត់និយាយអីហើយគាត់មិនមានអ្នកណាធ្វើតាមគាត់ច្រើនតែខឹងច្រឡោតអញ្ចឹងតើបងមានទស្សនៈបែបណាដែរអាហ្នឹងគឺវាប្រកាសជាបង្ខំហើយបងដូចជាប៉ុន្តែឆ្នាំ2022នោះដែលឲ្យប្រជាជនដែលឲ្យក្រុមរក្សានាំគ្នាផ្ដាច់មេដៃកោលទោសលោកប្រធានតំណាងស៊ីថាជាជនគាត់ជាតិបីជំនាន់អញ្ចឹងដើរបង្ខំអញ្ចឹងហើយពេលនេះ Cool App នេះក៏ដើរបង្ខំប្រជាជនដែរហើយអ្នកខ្លះបើយើងនិយាយពី Cool App សំថយក្រោយតិចនិយាយពីរឿង Telegram ពេលដែលលោកហ៊ុនសែនគាត់បង្កើតក្រុម Telegram ប្រជាជនអត់ហ៊ានចូលលេងបាទហើយអ្នកខ្លះមានខ្លះអំខ្លះក៏អត់ចេះទេទូរស័ព្ទគាត់ក៏តូនគាត់តែញ៉ៅនឹងសង្កេតតែឆាតមើលមុខមួយគាត់ក៏អត់មានចេះប្រើអីក្រៅពីហ្នឹងទេមេភូមេឃុំមានមេក្រុមដើរទៅដល់ផ្ទះគាត់បង្កើត account Telegram ឲ្យគាត់ហើយចូលក្នុងក្រុមឲ្យទៀតគាត់លែងហ៊ានប៉ះទូរស័ព្ទមកគាត់ថាជួយមកធ្វើមកចឹងអូនបើឥឡូវនឹងគេយកទូរស័ព្ទបងដាក់មួយហ៊ុនតែបាត់ហើយនឹងថាមកចឹងមេភូមគេបង្ខំគេយកមកដាក់គេយកទូរស័ព្ទពូឲ្យដាក់ចូលនៅក្នុងក្រុមបោះនាយករដ្ឋមន្ត្រីហ៊ុនសែនលើកនេះក៏អញ្ចឹងដែរបងអូនបាទហើយលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតនេះនិយាយទៅមកគ្រប់លោកខកគេប្រហែលថាធ្វើអីថ្មីហូតធ្វើអីថ្មីហូតឥឡូវយើងបង្កើត Cool App ហើយគាត់ក៏ដែរប្រាប់ថា Cool App ហ្នឹងវាយ៉ាងម៉េចទេណាបងមិនរកគាត់គ្រាន់តែដសើថា Cool App ហ្នឹងគឺជាស្នាដៃរបស់កូនខ្មែរហើយគាត់អត់ប្រាប់ថាកូនខ្មែរហ្នឹងគឺជាអ្នកណាទេណាបាទគាត់ក៏អត់ប្រាប់ដែរគាត់អត់ប្រាប់ទៀតតាមពិត Cool App ហ្នឹងគឺគ្រប់គ្រងដោយផ្ទាល់ពីរដ្ឋាភិបាលហ្មង
คือปีกระทรวงตุรกีในกรมในประเทศกัมพูชาหนึ่งมองคือครุกรองได้ตัวจังหวัดในทางนั้นไปได้กี่ทัวร์กระทรวงธรรมดาแอปได้กี่ตัดไอบอมโอนดาวน์โหลดได้ไอบอมโอนดาวน์โหลดในของแอปสโตร์เพลย์สโตร์ไอ้นั่นกิจการแต่เมียนในทางกรมหุ้นดิจิปัตบัตรการหรือมวยก็เพเนงีนามวยแต่ไม่ได้ออกยังประกาศแอปนั้นปรุงแจงแจงหายกิจปลาสถาบันรัฐไปตัดดักหาเกจิเนี่ยครุกรองนั่นไปเอ็นไปเอาแอปสโตร์หรือมวยก็เพลย์สโตร์นั่นหรือท่าโอ้อาจเอาในบ้านโปรเกบานบังการเฮาอีจังนะปัจจัยก่อนนะปอดมีนต่อโดย Facebook อธิฮอยอธิฮอยเตอร์ Facebook เป็น Facebook Telegram Telegram ก็ได้ก็มันแมนชิบอร์ดีระดับบ้าเลย Telegram Instagram สุดแต่ปฏิบัติการใบๆเลือดสกาโลก็คืออัดเปียกปอนไอ้ตัวหนึ่งรีระดับบ้าเลยเฮ้ยกรมหุ่นหรือก็ CEO ต่อนั้นคือทีนี้มาร้อยเปอร์เซ็นต์เนี่ยได้มันเอาปอดมีนไอ้กระชุนต่อบอกแน่เลยบอกเกนั้นตื้อจีซาเทียนนะหรือมือก็ตื้อนาบานเนี่ยปลุกคือมันอาจช่วยจังบ้านนะปัตตาปฏิกรรมชี้ยิ่งดิบมองเหม่งห้องใหญ่เหม่งประกาศคูแอปหายก่อนปรับทาเลงเตอร์ลอนะปัตตาอัดปรับทาอ๋อกรมพลนั่งก็เฮียนจิตเจงแต่เนี้ยสับไงนั่งยิ่งก็อัดตอนเคยกรมพลนั่งเจงมาบอกสายชาเทียนะได้ทาตาแต่เนี้ยได้กับแบบนั้นยิ่งพิษะตู้ยิ่งก็ยิ่งมันชื่อเลยปัตตาก่อนอาการยิ่งบกวนนั่งก็ยิ่งอัดตอนมันเคยไงยิ่งมันในทาปอนเบียนบอกยิ่งนั่งยิ่งกระทาบอกโอนกระลังเบ่งมันในทายิ่งเหมือนกูน่าปราบแอปมาคำนั่นแจ๊ะไปได้ในไอ้จังโจ้ตัวลองหรือมือก่อนในไอ้จังโจ้ไอ้กี่เธอเนี่ยในไอ้ตัวโจ้ตัวคูลแอปบันโยลิงนึงในไอ้จังโจ้ตัวสถาบันนี่ในไอ้เธอมีคูลแอปแต่หนังไม่คิดบอลลิงกินกินฟื้นกินฟื้นประปวนนั่นหนังไม่ไอ้อ้อยมันจับดาวดาวโหลดแอปนั่นกินหนังไอ้ฟื้นจังมองอันนั้นให้ได้เอาในที่ยังมีเยอะท่าจับบองคอมบ่าจับบองคอมบ่าไอ้สมรู้ร่วมคิดเอาเอาในที่ทั้งการบีมอนตอนมีคูลแอปนั่นในแต่รอถ่ายบ้าจับบ้านหนึ่งไรคูลแอปนี่เบียดอีซีเออร์เชียงมอนเด็ดนะเบียดแมนดัมอีซีอีซีเออร์เชียงมอนเด็ดเวียดเมียนเทียบงี้ซูเหมือนเต้นก่อนหน้ายืนดาวน์โหลดแอปนั่งโจ้ในคลังตัวสับยืนเฮ้ยตีตังยืนนั่นก็ไรนะคือเวียดเป็นเจ้าเอายืนเอายืนติดเอาเกดังต่างๆมาจังยืนยืนเซลล์โลเคชันดิมาจังยืนบาร์โลเคชันดิแอปนั่งคือเกดกับน้องตีตังยืนดังเฮ้ยใหญ่อังตีมวยไอตีปีเป้ได้ยืนซ้อนตัวนี้มาจังเกดกาปีมอนเป้ได้เกดจับเนี่ยไปช้างก็โอนมันร้องคือเกดสู้เชียงเกดคือดอกอะไรตัวใหญ่นะบ่าคนใต้อะไรบาร์เมียนแอปนี่เฮ้ยคือกี่มาจังสูตรหมดดอกโยตัวซ้ำไปมันคือปีปอนดอกหมุนคือจับบางเฮ้ยหุยคือยืนชาร์จเลยจะตรงตามเลยได้ยืนเผื่อตามเมสเซนเจอร์หรือก็เทเลกราฟหรือก็สกนอลอะไรจะดาวบ้าตอนฉันตั้งกี่เดียวบอกว่าฟุ้งโคลนะตอนฉันกี่จับตั้งปกติตอนนี้มวยดำไปเอาอยู่สู้เมนเทนของการจับเฮ้ยเมนทำจับแต่พวกไปช่างได้คนคนร้องมาส่งไปแต่สังเกตจับในกล้องบอกครูไหนจีนเซ็กกล้องครูไหนเจ้าหายไอ้ก็ฟุ้งแซงจับกวาดคอมฟังแบบไก่จับมันเชียร์เพื่อนนั่งกลางเหมือนได้ซากวาดมือเคยหักกวาดบีออฟกะลาได้ถึงตุกจิ้มมวยนั่งกระนับปัดมากวาดติดกวาดไปจับเชียร์นะเอาจับปีมุนบ้างปีมุนหายนั่งดาวหลังนึงปีมุนกดปลากรมกดจูดกดมีกรมกลางเงี้ยกดมาร้อยเนี่ยเชียงกรมคนกรมบ่หลอกคนมาไหนนั่งอันนั้นที่แสดงการกระดำเตรนี่มีมาร้อยเนี่ยเชียงจำกับมันยังเนี่ยกับพงแต่กับมันยังที่ใดคือกรมนั่งจับเพื่อไอ้ยี่ยมส่งใหญ่ทากรมนั่งอ่านอย่างมีจุบชนได้ปัตตาให้บัตรเซ็นจะบานลือหรือมือก็มีมัดเพะเท่ากันนั่งกูแต่กัดลางไปเนี่ยวิอัดบานกายเด็กผู้ยงมาแล้วก็ผู้ยงก็อัดควอลนั่งขมันนั่งไล่พลุมาปอนปีใบปอนเนี่ยโจรมากคือขมันด้วยด้วยขี้ให้กิจอันนั้นกรมการเงินมองบอกหายอยู่ส่งปรับแต่โปรดสมอตรังแต่โปรดคำปรังปรายเท่ากันแต่ยังไอ้บานกิโยลอยบองโอนแต่เท่ากันทีนึงคนไซน์อัดเงินลอยครูนายแบบตัวเธอนั่งไงกิโยลอยรอดเจ้งปีบองโอนบองปนนะโยแต่เท่ากรมสมอตรงจังจำอัดมีเธอไอ้บอมโอนพ่อก็อัดปัญหาเนี่ยเลิกแรงแต่ปากกระช้างพ่อเฮ้ยกิจจำไอ้กรมนั่งมาเจกิจจำไอ้กรมนั่งมาขมันเท้าโอ้ยืงจะรกยืงผู้รถจ่าสลบไอ้ขมันได้กรุ๊ปการไล่เตียงลูกประเทศก็ได้แต่งขณะดักนอมยืงมาจำนวนก็ได้แต่ขยมก็ได้แต่หน้าก็ได้ก็ได้เอาแต่ยืงพ่อเลิกไปสิก็คือมีกรมนั่งแต่ให้กรมนั่งไงคือกิขยมใหญ่ห้าใหญ่เจ็ดคือกิอัดบานโยลอยกิแบบตัวเลยคือลอยปุ่นบอกบอมโอนผู้คนแสนประคายกวาดโดยแต่มันโดยตุ้งเตยทำได้แบบกระปิประคายปัตย์กอดไม่กอดแต่ชัวกรมจังบานหัวดาวรอบรอยเนี่ยคูลแอปนั่งดูขี้ปีดามาแต่หลังจับดาวกรมนั่งเอามาวิบหาวิไอวิเลนยิ่งไปยาวยักษ์ปุรุปปะช้างนั่งแต่มาโตสมเลงจาลายบ่อยยืงนั่งแต่มีจามสัปดาห์บอมโอนนั่งแต่ตัวบานปอดมีนปัดจังกิเอาให้เธอใส่กับบอมโอนเธอไอบอมโอนอัดชาร์กิจับดาวประกาศแอปมวยดับให้กันดังแต่แอปนั่งจับบ้านนะปุยยืงเนี่ยในกลายประเทศนี่โซนเปอร์เซ็นต์อันมีนาปลายส่งไปแต่ขณะปั๊บจีจนแขกประเทศนั่งมาร้อยพี่ร้อยคืออัดปลายรู้ก่อนนะคืนแอปนั่งคนสายการจับปะจบปะกวาดความตัวคนสายแม่นแต่กวาดไปเลยกวาดจุกนี่นี่กวาดเจคนสายน่ะโอติฮอดึกยกดังให้เนี่ยคลาสกระไรจัดแม่นสายคนสายได้ประมาณนะโจนโจแจงเหมือนคอมอ่ะดับใบไอ้พวกคนสายตีมุ้ยกวาดหาสายอัดโจกระหน่ำปะอันเอาแต่ขมายแต่ขมายเองจับ
អ្នកខ្លះគ្នាខ្ញុំមានថាអូបងប្អូននៅខ្មែរនៅអីទៅចង់ទៅខ្មែរទៅសុខចិត្តចូលតែមកខំហើយដល់ពេលឥឡូវចង់ប្រាអេបនឹងទៀតគិតគាត់មិនគាត់ 100% គណៈបកគាត់ហ្នឹងមានហ្នឹងមិនដឹងគាត់ចង់ផ្ដាំទៅពួកគាត់ដែរគាត់ថាពីម្ដងថាអញ្ចឹងពាក្យច្រើនគាត់នៅពេលដែលគេបង្ខំទៅគាត់ធ្វើតែដើម្បីតែខ្លះគាត់ធ្វើដើម្បីយកចិត្តគេអញ្ចឹងហើយយើងឧទាហរណ៍ដូចជាការលោកហ៊ុនសែននិយាយអំពីប្រៃជីវូណនអញ្ចឹងទៅមន្ត្រីរាជការមួយចំនួនហ្នឹងគាត់លើកបដាដូចតែពាក្យអរគុណសន្តិភាពអញ្ចឹងណាគាត់ផុសលើបណ្ដាញសង្គម Facebook ហ្នឹងអរគុណសន្តិភាពការជីកប្រៃអីផ្សេងៗដែលហ៊ុនសែនលោកហ៊ុនសែននិយាយហ្នឹងគឺពួកគាត់ហ្នឹងគ្រប់គ្រងពីក្រោយហូតទោះបីជាដឹងថាអាក្រក់ក៏នៅតែគ្រប់គ្រងដែរដើម្បីប្រយោជន៍របស់ពួកគាត់ដើម្បីទូនទីពួកគាត់ប៉ុន្តែខូអេបនេះខុសពីរឿងមុនមុនបងប្អូនខ្ញុំចង់ផ្ដាំតែអ្នកគ្រប់គ្រងលោកហ៊ុនសែនខូអេបនេះគឺដូចបំរងបានយ៉ាងមុនអញ្ចឹងបើសិនជាបងប្អូនអ្នកឃើញអូចង់គ្រប់គ្រងសម្ដេចឲ្យដោយលើកដូចជាការលើកពាក្យអរគុណសន្តិភាពអីគឺខុសហើយបើសិនជាបងប្អូនប្រើខូអេបហ្នឹងដូចបំរងលើកឡើងអញ្ចឹងបងប្អូនធ្វើអីក៏គេដឹងដែរបើសិនជាបងប្អូនមានកំហុសអីមួយគឺគេនឹងចាប់បងប្អូនឲ្យខ្ញុំមកទីហោបណ្ដាកាវិញចោទទីហោគាត់គ្រប់គ្រងនឹងក្រៅគាត់ថាជួយម៉ែហ៊ុនសែនចាំបាច់ធ្វើដល់ប៉ុណ្្នឹងឲ្យអញទៅលើកអាផ្លាកហ្នឹងពីរដងហើយគាត់និយាយតែប៉ុណ្្នឹងហ៊ុនសែនចាប់បាត់បើគាត់ឆាតនៅក្នុងគូអេបគឺហ៊ុនសែនចាប់គាត់បាត់គាត់ធ្វើអីគាត់ធ្វើជាសាទីណៃបងហងមែនអត់គាត់ធ្វើជាសាទីណៃប៉ុន្តែគាត់ឆាតលេងគាត់យល់ចិត្តគ្នាគាត់ថាអូនម្ដងលេងនេះហ្នឹងអានេះខ្ញុំឃើញលឺសូថាគូអេបហ្នឹងអាចបញ្ជាទូរស័ព្ទយើងបានទេណាបងហ្នឹងអាចបានគ្រប់អេបគេអាចសុំបីតាគេអាចអានឡុកកាមេរ៉ាយើងពីមុខមើលបានទៀតបងប៉ុន្តែបើសិនជាអេបហ្នឹងមានប្រព័ន្ធដូចថាហ្នឹងគេធ្វើដូចថាសម្ភារស្មោះត្រង់ណាដូចអេបដែលល្បីល្បីលើសកលលោកហ្នឹងហេតុអីបានអេបគេកាន់តែល្បីហើយអេបដែលល្បីខ្លាំងខ្លាំងហ្នឹងគឺចេញមកពីប្រទេសប្រជាធិបតេយ្យទៀតព្រោះអេបហ្នឹងមានការធានាគ្រប់គ្រាន់គឺគេអត់ធ្វើឲ្យព័ត៌មានឯកជនរបស់បងប្អូនហ្នឹងបែកឆ្លៀងបែកឆ្លៀងគឺគេប្តឹងមានករណីមួយចំនួនណែដែលមានការខំឆ្កងឬមួយក៏ការហ្មងគឺគេមានឡានដល់សភាជាតិគេបាទនេះថាអារឿងព័ត៌មានឯកជនហ្នឹងនៅប្រទេសគេដែលគេប្រជាធិបតេយ្យគឺសំខាន់មែនតើតែពេលយើងតើយើងចង់ឲ្យព័ត៌មានឯកជនរបស់យើងនឹងត្រូវបានគ្រប់គ្រងដោយក្រមបកពួកលោកហ៊ុនសែនមែនដូចខ្ញុំប្រាប់មិញអញ្ចឹងអេបហ្នឹងមិនមែនគ្រប់គ្រងដោយក្រមហ៊ុនឯកជនដែលបង្កើតនៅក្នុងស្រុកខ្មែរគឺគ្រប់គ្រងដោយក្រសួងគ្រប់គ្រងដោយរបបក្រុងភ្នំពេញដោយផ្ទាល់តែម្ដងអញ្ចឹងដូចខ្ញុំប្រាប់មិញអញ្ចឹងបើសិនជាបងប្អូនខាងក្រៅបងប្អូនធ្វើតែមកខំហើយលើកផ្លាកគ្រប់ត្រួតក្រុមនេះតែពេលខ្លះបងប្អូនមិនទៅជជែកគ្នាជាមួយនឹងអ្នកយកចិត្តឆាតមួយនឹងអ្នកយកចិត្តបងប្អូនមិននិយាយភាសាប៉ិតគេចាប់បងប្អូនឡើងព្រោះគេចង់គ្រប់គ្រងគឺគេចង់គ្រប់គ្រងបងប្អូនអញ្ចឹងអត់ឲ្យបងប្អូននិយាយអាក្រក់សូម្បីតែម៉ាត់ហើយយើងរស់នៅក្នុងប្រទេសប្រជាធិបតេយ្យយើងនិយាយអាក្រក់ពីគេម៉ាត់យើងចាប់ដាក់គុកវាយុត្តិធម៌ដែរដូចឧទាហរណ៍វ៉ាន់ណែតនឹងខ្ញុំបានដឹងច្បាស់ប្រហែលថ្ងៃមុនការពីថ្ងៃពហុគឺមានការជជែកគ្នារវាងបេក្ខភាពប្រធានាធិបតីបងប្អូនទៅមើលនៅក្នុង CNN គេជេរ Biden គេជេរ Donald Trump សួរថាតើដល់ Biden និង Donald Trump នឹងមានទៅចាប់ពលរដ្ឋហ្នឹងទេអត់ទេព្រោះគេឡើង debate ហ្នឹងគេ debate ដើម្បីឲ្យពលរដ្ឋបញ្ចេញមតិអីស្អប់ខ្ញុំក៏បញ្ចេញមកស្រឡាញ់ខ្ញុំក៏បញ្ចេញមកចុងក្រោយគឺគេទទួលយកលទ្ធផលរបស់ឆ្នោតគឺថ្ងៃរបស់ឆ្នោតរបស់គេប៉ុន្តែរឿងពីពលរដ្ឋជេរតែស្អប់គេជេរហើយរដ្ឋប្រទេសណាក៏អញ្ចឹងដែរប៉ុន្តែជាងកាយើងខ្លួនឯងឯដែលគេគាត់តែជេរបន្តិចគិតតែខ្លួនឯងល្អដូចព្រះអតិទេពហ៊ុនសែនគាត់ចាប់ទៅគាត់ដូចអតិទេពឡើងធ្វើខុសជេរបន្តិចចាប់ជេរបន្តិចចាប់ហ្នឹងដល់ពេលដូចអតិទេពគាត់ហ្នឹងខុសខ្លួនឯងខ្ញុំចង់អញ្ចឹងបាទតែហ្នឹងវាជារបៀបរបបនៃជនប្រជាជនប្រជាគឺរបៀបគេអញ្ចឹងហើយអេបអីទាំងអស់ឃើញនេះបងហងម៉ាន់និយាយឯងហេតុអីមិនគាត់ចេញមកសរសើរតែអេបនឹងលេងអេបនឹងគាត់លេងម្នាក់ឯងទៅបងប្អូនលេងអត់កើតទេខ្ញុំគាត់ប្រាប់បងប្អូននេះណាព័ត៌មានគឺនៅលើកំដាប់ដៃគេទាំងស្រុងបើសិនជាបងប្អូនមិនចង់ឲ្យគេដឹងទេកុំលេងអ្វីដែលបងប្អូនមានសក្តិងៃហ្នឹងគឺវាល្អឯង Facebook ហើយដូចជាឧទាហរណ៍ TikTok TikTok នៅក្នុងសហរដ្ឋអាមេរិកនេះ TikTok នៅក្នុងសហរដ្ឋអាមេរិកនេះខុសពី TikTok របស់បងប្អូនលេងនៅក្នុងក្រៅប្រទេសទៀត TikTok ដែលបងប្អូនលេងនៅក្នុងក្រៅប្រទេសហ្នឹងគឺមួយចំនួនគឺគេដាក់ TikTok ធម្មតាតែបើ TikTok ដែលពួកយើង download នៅក្នុងសហរដ្ឋអាមេរិកនេះវាមានពាក្យ global មួយទៀតព្រោះច្បាប់នៅក្នុងសហរដ្ឋអាមេរិកហ្នឹងគឺហាមឃាត់ដាច់ខាតព្រោះក្រុមហ៊ុន TikTok ហ្នឹងអ្នកប្រមាណខែប្រមាណអីទៀតឬមួយក៏អាណត្តិបើប្រធានាធិបតីអីផ្សេងទៀតគេនឹងយកក្រុមហ៊ុន TikTok ហ្នឹងយកមកចែកទៀតព្រោះគេខ្លាចព្រោះក្រុមហ៊ុនហ្នឹងដើមកំណើតវាចេញពីប្រទេសចិនដើមកំណើតណាតែឥឡូវហ្នឹងវាជាប្រតិបត្តិការរបស់ជនជាតិសិង្ហបុរីដែលគ្រប់គ្រងលើក្រុមហ៊ុន TikTok ហ្នឹងប៉ុន្តែជាដើមកំណើតគឺវាពាក់ព័ន្ធជាមួយក្រុមហ៊ុនចិនអញ្ចឹងទៅបានសហរដ្ឋអាមេរិកមានការព្រួយបារម្ភខ្លាំងមែនទែនចំពោះ TikTok អញ្ចឹងគេហៅមកសួរគេហៅមកដេញដោតហើយបើសិនមានករណីបែកធ្លាយព័ត៌មានឯកជនណាមួយរបស់អ្នកលេង TikTok ដែលជាជនជាតិសហរដ្ឋអាមេរិកដែលជាជនជាតិអាមេរិកខ្ញុំជឿជាក់ 100% គឺ TikTok នឹងមិនអាចលេងលើទឹកដីសហរដ្ឋអាមេរិកទេតែដោយសារសប្ងៃហ្នឹងករណីវាស្ទើរតែអត់មានណាប៉ុន្តែគេហៅទៅសួររហូតអ្នកឯងបានការពីអត់អ្នកឯងបានធ្វើប្រតិបត្តិការអ្នកឯងលៀបតដាងឯកសារមួយចំនួនដើម្បីអីដើម្បីឲ្យFBI ក៏ដូចជាក្រសួងយុទ្ធភ័ពក៏ដូចជាតុលាការសហរដ្ឋអាមេរិកបានដឹងថាអ្នកឯងពិតជាបានការពីព័ត៌មានសម្ងាត់របស់ពលរដ្ឋអាមេរិកទើបគេឲ្យអេបនឹងដំណើរការបើមិនមានករណីថាអេបនឹងបំភ្លាយឬទម្លាយព័ត៌មានឯកជនគឺគេបិទភ្លាមហើយខូលអេបដែលចេញពីរាជរដ្ឋាភិបាលនេះជួនកាលដូចបងនិយាយអញ្ចឹងគេអត់មានទៅចាប់បងប្អូនភ្លាមៗគេចាំប្រមូលដូចថាបងប្អូនលេង100អ្នក200អ្នកអីច្រើនគឺបងប្អូនអាចនឹងមានបញ្ហាហើយគេនឹងមិនចាប់ទេបងប្អូនបងមីហុងកំណត់របស់ខ្ញុំខ្ញុំគិតទៀតហ៊ុនសែននឹងមិនចាប់ទេបើសិនជាគាត់ចាប់ក្នុងករណីណាមួយគឺគាត់គេនឹងឈប់លេងអេបនឹងភ្លាមគេនឹងភ័យមែនទេបងគេនឹងដោតឡូតគេនឹងឈប់លេងអេបនឹងភ្លាមតែគាត់អាចនឹងធ្វើត្រឹមប្រមូលព័ត៌មានត្រឹមប្រមូលព័ត៌មានហើយថ្ងៃណាមួយគាត់នឹងចាប់បង្ខំនឹងធ្វើស៊ីម្ដងមួយម្ដងមួយតាមអ្វីដែលពួកគាត់ដឹងហើយជាពិសេសគឺមន្ត្រីរាជការគ្នាគាត់ហ្នឹងឯងដែលយើងដឹងថាមិនភាកច្រើននៅក្នុងគណៈបកគាត់គឺធ្វើទាំងបង្ខំអត់បានធ្វើអីចេញពីចិត្ត
ចេញពីបេះដូងថាអូស្រឡាញ់គណៈបកប្រជាជនប្រកបស្រឡាញ់អ្វីដែលកំពុងតែអភិវឌ្ឍប្រកបវាអត់មានអញ្ចឹងទៅបានគាត់ធ្វើអេបហ្នឹងដើម្បីគ្រប់គ្រងហើយនឹងតាមដានស្រូបយកព័ត៌មានទាំងអស់ពីក្រុមហ្នឹងបាទអើនិយាយទៅបងខូលអេបនេះណាបើតាមដែលខ្ញុំវិភាគគិតមើលទៅគឺសម្រាប់ចងជើងនេះសម្រាប់ចងជើងមន្ត្រីគណៈបកប្រជាជនចងជើងមន្ត្រីរាជការទាំងអស់ប្រជាពលរដ្ឋមិនសូវជាបញ្ហាទេប្រហែលទេតែសម្រាប់ចងជើងឲ្យប្រជាពលរដ្ឋទាំងអស់ទី1ដែលខ្ញុំថាចងជើងទីតាំងកន្លែងណាឬក៏ទីតាំងធ្វើអីដឹងទាំងអស់លេខទូរស័ព្ទនៅក្នុងទូរស័ព្ទយើងគឺតាមវិធីនឹងអាចគ្រប់គ្រងបានទាំងអស់សូម្បីតែអានឡុកកាមេរ៉ាមុខទូរស័ព្ទយើងបានទៀតបាទហើយអ្វីដែលបងមិនរងភ្លេចនិយាយគឺ account ធនាគារបងមិនរងវាអាចនៅថ្ងៃណាមួយលោកហ៊ុនសែនកំពុងតែខ្សែខ្លួនឯងគណៈបកប្រជាជនបាទពេលរត់ហើយបាទចុះលោកគ្រាន់តែលោកហ៊ុនសែនថាឥឡូវចាប់ផ្ដើមប្រមូលលុយឲ្យប្រជាពលរដ្ឋទាំងអស់និងមន្ត្រីរាជការស្ម័គ្រចិត្តបងថានការមានអាគេបងហ្នឹងខូលអែមនេះចូលទៅកាត់យកមកមន្ត្រីរាជការខ្លះគាត់មើលកាយមួយកាយពីរអាចដែរអាចដែរព្រោះនៅលើភពលោកយើងគេធ្លាប់មានសម្ដែងជារឿងគុណនេះណាខ្ញុំគាត់អត់ទាន់បងប្អូនមើលហ្នឹងគឺគេអាច hack ចូលទៅក្នុងកម្មកងធនាគារបងប្អូនហ្នឹងហើយគេអាចយកច្រើននេះគេយកតែម្នាក់មួយថ្ងៃមួយបាតឧទាហរណ៍ការហ្នឹងដូចជារឿងថៃចាំសុំទោសផងបើសិនខ្ញុំអត់ចាំមួយថ្ងៃយកតែមួយបាតឥឡូវឧទាហរណ៍គេយករបស់ពួកយើងហ្នឹងមួយថ្ងៃគេយកតែ2 cent នេះកាត់មួយថ្ងៃតែ2 cent ពីកងធនាគារបងប្អូនព្រោះស្រុកខ្មែរយើងជាទូទៅកងធនាគារជាដុល្លារជាប្រាក់រៀលក៏មានដែរតែឥឡូវខ្ញុំឧទាហរណ៍ជាប្រាក់ដុល្លារចុះមួយថ្ងៃតែ2 cent នេះបងប្អូនអត់ចាប់អារម្មណ៍ទេពេលខ្លះចុះយើងទិញតំណែងខ្លះ5 10រៀល60 cent 5 10រៀលយើងសល់ទៅតិចតិចយើងមិនដែរចាប់អារម្មណ៍ទេចាំមួយថ្ងៃយកទៅ2 cent មួយថ្ងៃគេយកទៅ2 cent យកឲ្យបងប្អូនចេះតែមានប្រាក់ខែមួយចំនួនឬមិនក៏បងប្អូនមានលុយផ្ញើចុះផ្ញើឡើងបងប្អូនអត់ចាប់អារម្មណ៍មែនតិចតិចនឹងប៉ុន្តែគេកាត់ជារៀងរាល់ថ្ងៃដល់ពេលចុងក្រោយទៅលុយនៅគេទាំងអស់អានឹងគាត់ខ្ញុំប្រាប់ឯណាឧទាហរណ៍មួយអានឹងរឿងភៀកកុនដែលគេលេងពីប្រហែលជា5ទៅ10ឆ្នាំមុនតែខ្ញុំចាំគឺគេយកកាត់តិចតិចចឹងអត់ឲ្យបងប្អូនដឹងទេតែដល់ពេលប៉ូលីសចាប់បានទៅម្នាក់សល់លុយរាប់លានចេញដំណំហ្នឹងហើយបងគឺចេញដំណំទៅពួកកុំមុនីសបាទហេតុអីក៏យើងមើលប្រទេសយួនឡាឡូរបស់យួនប្រជាជនយួនគេក៏ច្រើនដែរតែតែសាមានគំនិតដល់ស្មៃកម្ពុជាក្រុមធ្វើ Facebook ចាប់បាទចាប់ដល់ឥឡូវនេះគឺលោកហ៊ុនសែនគឺអាចចឹងដើម្បីគ្រប់គ្រងព័ត៌មានទាំងអស់ហើយប្រហែលជាមិនយូរប៉ុន្មានទេនឹងមានក្រុមការងារតាមមេភូមិមេឃុំនឹងចោះដូចការ Telegram ចឹងគឺចោះតែបង្កើត App នឹងហាត់ download ឲ្យប្រជាជនទាំងអស់ដាក់តែខ្ញុំប្រាប់បងចឹងជួនកាលគេអត់គេអត់គេស្រែកថាបងប្អូនប្រាប់បងប្អូនប៉ុន្មានប្រាប់ឯងប៉ុន្តែគេធ្វើវិធីសាស្ត្រឲ្យបងប្អូនប្រាប់ឥឡូវឧទាហរណ៍បងប្អូនចង់ទៅសាលាឃុំស្នើសុំអីមួយអ្នកឯងទៅ scan អ្នកប្រើ cool app ហ្នឹងសិនទៅឲ្យមេឃុំមើលថាអ្នកឯងមាន cool app ហ្នឹងហើយទើបឲ្យជួបមេឃុំអីចឹងធ្វើឲ្យហោនិស្សិតចង់ប្រឡងចូលក្របខណ្ឌមន្ត្រីឆ្កាតើមាន cool app ហ្នឹងមិនឲ្យប្រឡងជួនកាលវាអាចចឹងដែរបងហេអាចនឹងទៅចឹងចឹងតែមើលយើងចាំមើលទាំងអស់គ្នាទៀតចាំមើលទៀតបាទវាមែនជួនណាបងគឺចឹងអូនតាមត្រូវចឹងចឹងបាទដាច់ខាងហ្នឹងហើយលោកគាត់គាត់នឹកឃើញដឹកខូចវិធីសាស្ត្រក្នុងការបង្ខំប្រជាពលរដ្ឋគឺគាត់បកកែប៉ុន្តែខ្ញុំជឿថាបើយើងពេលដែលយើងត្រូវការទៅប្រឡងគេទៀមទាមើលបែបហ្នឹងយើងដោនឡូតវាទៅមកដល់ផ្ទះវិញលោកចៅវិញបានតែគេមិនមកឆៃទូរស័ព្ទយើងនៅផ្ទះឯងដូចខ្ញុំថាអញ្ចឹងបងប្អូនមន្ត្រីរាជការហ្នឹងឯងគឺជាអ្នកដែលគួរប្រយ័ត្នបំផុតជាមួយនឹង QR app នេះព្រោះមន្ត្រីប្រជាឆាំងអត់មានណាគេប្រើឯងហើយមួយទៀតខ្ញុំបងប្អូនឮពួកខ្ញុំនិយាយប្រហែលជា40នាទីជាងឯងប្រហែលជាគាត់គិតថាហេមិនក៏ចេះតែថាគេរីករត់ថាពិបាកគ្រប់គ្រងយកព័ត៌មានឯង app ហ្នឹងអាចក៏ហប់ app store អាចក៏ហប់ play store បានឯងបងប្អូនជាពិសេសគឺក្មេងៗនេះពួកយើងចេះដោនឡូតឯងបងប្អូនចូលទៅ app ហ្នឹងកុំចង់ download គាត់តែមើលព័ត៌មានពួក app ហ្នឹងក៏មិនអាចកុហកក្រុមហ៊ុន Apple ក៏មិនអាចកុហកក្រុមហ៊ុន Android បានដែរច្បាស់ណាស់គឺគ្រប់គ្រងដោយក្រសួងព្រេសនីទូរគមនាគមន៍និងព្រេសនីហ្នឹងឯងគឺជាអ្នកគ្រប់គ្រង app ហ្នឹងដែរផ្ទាល់ហើយបងប្អូនទៅលេង app ដែលគ្រប់គ្រងដោយរីករដ្ឋាភិបាលដែរផ្ទាល់បើនៅសហរដ្ឋអាមេរិកវិញ app ហ្នឹងគាត់តែចេញមកដួលបែកក្រាបបាត់ហើយគេអត់មានលេងហ្មងសម្ងាយ app នៅក្នុងសហរដ្ឋអាមេរិកនេះគឺគេក្រុមហ៊ុនឯកជនធានាសុវត្ថិភាពដល់អ្នកដែលលេងហើយរដ្ឋាភិបាលក៏ដូចជារដ្ឋបាលឬក្រសួងយុទ្ធសាស្ត្រឬមួយក៏ FBI ហ្នឹងគឺជាអ្នកធានាថាបើសិនជាមានការបែកឃ្លីដោយសារក្រុមហ៊ុនហ្នឹងមានបញ្ហាបើគេធានាគ្នាទៅវិញទៅមកតែសម្រាប់ប្រទេសកម្ពុជារដ្ឋជាអ្នកបង្កើត app ឲ្យបងប្អូនទៅតែផ្ទាល់អញ្ចឹងមានន័យថាអ្វីគឺនៅលើគេទាំងអស់ហ្នឹងគឺមិនអាចមានតតែសោះនៅក្នុងសហរដ្ឋអាមេរិកនេះ app ដែលធ្វើអញ្ចឹងគឺគេមិនអាចទទួលយកខ្ញុំក៏អាចទទួលយកបានដែរខ្ញុំក៏អត់មានចាំបាច់អីត្រូវទៅលេងដែរតែគ្រប់គ្រងដោយរដ្ឋាភិបាលអញ្ចឹងដែរបងមិនណោះបើសិនជាមាននៅក្នុងសហរដ្ឋអាមេរិកឲ្យយើងប្រើ app ណាមួយអញ្ចឹងតែយើងគួរដោនឡូតឬក៏គួរទៅបាតកម្មច្បាស់ 100% គឺគេទៅបាតកម្មរបស់គ្នាគេមិនអាចមកបង្ខំខ្ញុំបានទេអ្នកឯងបង្កើត app ឲ្យមកបង្ខំខ្ញុំមិនអត់មានដាច់ខាតព្រោះនៅនេះអ្វីវាជាជំរើសពលរដ្ឋហើយនៅពេលដែលពលរដ្ឋមិនពេញចិត្តពលរដ្ឋអាចបាតកម្មឥឡូវឧទាហរណ៍នៅក្នុងករណីដែលរដ្ឋសភាហៅ TikTok ទៅដែលថា TikTok ទៅសួរនៅក្នុងសភាជាតិរបស់គេដែលក្នុងបំណងរបស់សហរដ្ឋអាមេរិកហ្នឹងគឺ TikTok គេធ្វើ
đi kết dạng na phơi dạng na ở TikTok nó đã xa bỏ làm biến áo ấy bỏ rót kẹp bàn có miếng bỏ rót mà chấm đốn cái control đây tôi thấy mà ta cái đăng thằng app nó mau bị chân ở thì hối này đang còn đang ở bị chân nó ta miếng bỏ rót anh mà đấy mà chấm đốn cái pin chất app này ta nhưng ở dưới ở smart trăng của miếng bỏ rót mà chấm đốn cái chút chất lên TikTok cái prater đầm nang đi bảo kê cái prater phi trên bảo kê thay cái chút chất lên hai app nó bán chui khi mình mấy cái prater à hai tay bỏ rót mà chấm đốn cái prui bờ rắm để sang sạt phết có cái prater thay nhưng mà lấy trong prui bờ rắm bị sạt phết à chắc mà phía cái lược cả này nó vô mà chơi kia thật ta nhưng tôi thường mình họ lấy cái đạn cầm thanh chấm ba mà rồi phía rồi thay ក្រុមហ៊ុន TikTok ឥឡូវអត់មានភីកហ៊ុនជាប់ពាក់ព័ន្ធជាមួយនឹងរដ្ឋាភិបាលក្រុងប៉េកាំងឥឡូវគេច្បាស់ 100% គេអញ្ចឹងក្រុមហ៊ុន TikTok ខ្លួនឯងនឹងត្រូវតែធ្វើវិសោធនកម្មឬបដូរច្បាប់យ៉ាងម៉េចឈប់លក់ភីកហ៊ុនយ៉ាងម៉េចកុំឲ្យក្រុងប៉េកាំងនៅជាម្ចាស់ភីកហ៊ុនរបស់ក្រុមហ៊ុន TikTok នេះធ្វើទៅអាហ្នឹងគឺពលរដ្ឋក៏ຕົកចិត្តហើយអាចបន្តប្រាស្រ័យនៅក្នុងសហរដ្ឋអាមេរិកបានគេមានតែមានណាអញ្ចឹងបាទអូនមិនរងខុសគ្នា TikTok នៅអាមេរិកណាប៉ុន្តែ Cool App Cool App ខ្ញុំមានបើឲ្យគេឲ្យស្ដាប់ខ្ញុំគ្រាន់តែគេឲ្យស្ដាប់ថាអ្វីៗគឺស្ថិតនៅលើពលរដ្ឋហើយគេប្រឹងប្រែងការពារពលរដ្ឋសុខភាពពលរដ្ឋគេជានិច្ចមិនដូចលហ៊ុនសែនមកដល់ប្រកាសថាលេខ Cool App ហ្នឹងវាដូចអត់មានចូលបៃដិនអត់មានដែរប្រកាសឲ្យលេខ App ណាសោះចូលបៃដិនឬមួយក៏ប្រធានាធិបតីទោះមើលតានាយករដ្ឋមន្ត្រីថៃក៏មិនដែរប្រកាសឲ្យលេខ App ដែរពួក App ហ្នឹងជាក្រុមហ៊ុនឯកជនជាការរស់ស៊ីរវាងក្រុមហ៊ុនឯកជននិងប្រជាពលរដ្ឋខ្ញុំជារដ្ឋគឺមានទូនាទីតែម្យ៉ាងទេតែធ្វើឲ្យពលរដ្ឋបែកធ្លាយឯកសារឬព័ត៌មានឯកជនអ្នកឯងត្រូវមានបញ្ហាជាមួយនឹងតែដល់ពេលប្រទេសកម្ពុជាយើងដឹងហើយព័ត៌មានឯកជនគឺលោកហ៊ុនសែនគាត់ចង់ដឹងចង់លឺចង្អប់ហ្នឹងសូម្បីតែគេនិយាយទូរស័ព្ទគាត់យកសម្លេងគេមកចាក់ជាសាធារណៈគាត់យកសម្លេងគេទៅផុសវាមើលទៅវាធ្វើឲ្យវាដូចសង្គមយើងវាដូចអត់សុខភាពនិយាយទៅសង្គមយើងវាពេលដែលអាកម្មវិធីនេះកើតឡើងហើយណាមួយលោកហ៊ុនសែនគាត់ចូលចិត្តជាពិសេសលោកហ៊ុនសែនលោកហ៊ុនម៉ាណែតហ្នឹងគាត់ចូលចិត្តអានោះហ្នឹងហ្មងនិយាយឲ្យច្បាស់ហ្មងពួកឯងឲ្យតែរឿងលើខែរបស់គេមិនថាអ្នកនយោបាយឬក៏អ្នកមិននយោបាយទេចូលអន្តរាគមភ្លាមចូលអន្តរាគមជួយគេអាណិតភ្លាមហើយអារឿងឯកជនរបស់គេសោះហ្នឹងឯកជនភាពហ្នឹងណាដូចអញ្ចឹងហើយអា Cool App នេះគឺវាបញ្ជាក់ឲ្យច្បាស់បាទអញ្ចឹងគូគាត់ទទួលបានច្បាស់ទាំងអស់ទាំងអាព័ត៌មានអីព័ត៌មានអីគឺគាត់ទទួលបានអស់លេងប៉ុន្តែដូចបងអូននិយាយចឹងខាង TikTok នៅអាមេរិកគេមានសភាគេដេញដោលនៅស្រុកខ្មែរមានសភាដេញដោលណាបើមានតែហ៊ុនសែនមួយហ្នឹងបាទមែនភីគឺអត់ធ្វើការថ្ងៃនេះគឺបើកយកលុយញើសឈាមពីពលរដ្ឋហ្នឹងបើកលុយឲ្យអង្គស៊ីផឹករាល់ថ្ងៃអត់មានធ្វើការលហ៊ុនសែនគាត់ធ្វើការហប់អ្នកឯងហ្នឹងអញ្ចឹងបើទៅថាតកោលោកហ៊ុនសែនហ្នឹងគឺភិកច្រើនចង់ដឹងរឿងអ្នកដីជាផ្សេងហ្នឹងគឺរឿងមន្ត្រីរាជការរបស់ខ្លួនឯងក៏ដូចជារឿងពលរដ្ឋតើបងអាចគិតទេថាហេតុអីតែធ្វើឲ្យគាត់ភ័យនឹងរឿងនឹងចង់ដឹងអំពីរឿងផ្ទាល់ខ្លួនរបស់ប្រជាពលរដ្ឋក៏ដូចជាមន្ត្រីរាជការនៅក្នុងរបបគាត់អាចមកពីគាត់ភ័យឬក៏បារម្ភខ្លាចថ្ងៃណាមួយពលរដ្ឋលើបំរាស់ហេបងអើដូចខ្ញុំនិយាយពីមុនអញ្ចឹងលោកហ៊ុនសែនគឺគាត់អស់ជំនឿនឹងមន្ត្រីរបស់គាត់ហើយណាមួយគាត់ចាស់គាត់ចាស់ហើយគាត់អស់កម្លាំងសុពលភាពដើម្បីគ្រប់គ្រងកម្លាំងណែថ្មីហើយព្រោះអីលោកហ៊ុនម៉ាណែតឡើងធ្វើជានាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតវិចមកស្ពាយមកដែរណាបងបងទាំងអស់គ្នាលោកហ៊ុនម៉ាណែតវិចមកស្ពាយមករបស់គាត់ចុះមកស្ពាយដែររបស់លោកហ៊ុនសែននៅសល់ចាស់នោះគឺត្រូវនៅដែរលោកហ៊ុនម៉ាណែតវិចមកមួយដែរចាំអ្នកដែលផ្សេងផ្សេងមកទៀតហើយចុះគេគេចង់ធ្វើជានាយករដ្ឋមន្ត្រីដែរណាបើតែគេជាគណៈបព្វជិជននឹងគេក៏ចង់បានធ្វើទូនាទីជាប្រធានសភាប្រធានព្រឹទ្ធសភាដែរហើយគេមិនមែនតែគណៈបព្វជិជននឹងគេមិនដឹងអីសោះណាគេចង់ឲ្យប្រទេសជាតិរុងរឿងដែរតែមិនមែនមានតែគណៈបព្វជិជននឹងមួយណាមិនមែនមានតែតកោខ្លួនមួយណាគេក៏ចង់រើបំរាស់ដែរដល់អញ្ចឹងហើយបានគាត់ដាក់អានេះទៅដើម្បីទៀនព្រោះឯងគាត់អស់កម្លាំងនឹងប្រើណាមួយគីឡូហ៊ុនម៉ាណែតมันអាចតស៊ូជាមួយនឹងអ្នកជើងក្រុមរបស់គាត់បានมันអាចគ្រប់គ្រងបានទេជាមួយអ្នកជើងក្រុមរបស់គាត់มันបាច់ចាំជាមួយនឹងបបិឆាំងពួកយើងនៅក្រៅទេយើងមិនបាច់ចាំនិយាយថាអូតូនម៉ណែតអាចមានលទ្ធភាពមកតតល់ឬក៏មកតស៊ូជាមួយបបិឆាំងនៅក្រៅមិនបាច់ទេតស៊ូឲ្យតែមួយតែគណៈបបិឆាំងនៅក្នុងប្រទេសគណៈបតុយតាទាំងអស់ហ្នឹងទៅឲ្យតែបានទៅតស៊ូជាមួយនឹងគណៈបខ្លួនឯងនេះឲ្យតែបានទៅហេតុអីក៏លោកហ៊ុនសែនដល់និយាយអញ្ចឹងបែកទៅដល់រឿងអាឡោហេតុអីក៏លោកហ៊ុនសែនដល់ស្នាក់មិនព្រមឬទៅប្រើសាដើម្បីឲ្យតែតកតងសាគឺដោយសារកម្លាំងរបស់គាត់ណាបងមិនរងដោយសារកម្លាំងរបស់គាត់នឹងវាខ្សោយតែគាត់នឹងវាអស់អ្នកដែលខឹងពាក់បានអស់កម្លាំងដែលនៅតស៊ូបានបើមិនជាគាត់មិនខំប្រឹងទប់ស្កាត់ឥឡូវទេពេលដែលគាត់ចេតរយទៅអត់មានអ្នកណាជួយការពារមិនណែទេអញ្ចឹងគាត់និយាយថា2027នេះបើបណ្ដោយឲ្យមានគណៈបកប្រឆាំងណាមួយក៏បើចាំដល់គណៈបកភ្លើងទៀនឬក៏គណៈបកសង្គ្រោះជាតិយើងចូលទៅវិញទេគណៈបព្វឆាំងណាមួយក្រៅនៅក្នុងប្រទេសកើតឡើងម៉ាណែតអត់មានដលោទុកស្កាត់មួយគេបានទេណាអឺមិនរងពួកយើងដឹងស្រាប់ហើយតាមានពីអាមេរិកមានពីអង់គ្លេសទៅដល់ពេលទៅនៅតូតពួតដូនចាប់យំមិនចឹងទេបងបើអត់មានរឿងអត់មានពួតថាអូកូនខ្ញុំមកនឹងធ្វើឲ្យសេដ្ឋកិច្ចរីចម្ដានបងខ្ញុំចង់ឲ្យបងលើកយើងក៏បានចែកគ្នាមុននឹងយើងឡាយដែរយើងចង់ឲ្យពលរដ្ឋដឹងពីរឿងប្រេចិកហ្វូណននឹងបន្តិចតទៀតណាអឺដូចកូនគាត់ណា
ឡើងមកគាត់មានអ៊ុតរឿងសេដ្ឋកិច្ចអត់មានរឿងអត់មានអ៊ុតអីសូម្បីតែធ្វើអាប្រេចិកហ្វូណតហ្នឹងក៏យកថ្ងៃខូកំណត់របស់ឪខ្លួនឯងហ្នឹងថាជាថ្ងៃដែលទៅសម្ពោធធ្វើប្រេចិកហ្វូណតហ្នឹងមើលទៅវាដូចកំផ្លែងពេកក្រុមគ្រួសារហ្នឹងដូចធ្វើឲ្យពលរដ្ឋតែប៉ិតបើសិនជាអ្នកគេចេះដឹងអ្នកគេរៀនទោះបីគណៈបកប្រឆាំងក៏ដោយគណៈបកប្រជាជនខ្លួនឯងក៏ដោយខ្សោយចាបងប្អូននៅពេលដែលយើងធ្វើអីមួយយើងគិតតែពីរឿងផ្ទាល់ខ្លួនរបស់យើងធ្វើឲ្យគេសើចយំរបស់យើងហើយដូចកូនគាត់ចេញពីសហរដ្ឋអាមេរិកនេះគួរតែអួតអំពីថាកូនគាត់បានរៀនពីប្រទេសប្រជាធិបតេយ្យគួរតែមានចំណេះដឹងផ្នែកប្រជាធិបតេយ្យមានការប្រកួតទទួលស្គាល់នៅលទ្ធផលរបស់ឆ្នោតឬមួយក៏រៀបចំការបោះឆ្នោតត្រឹមត្រូវនៅសេរីយុទ្ធធរហើយរៀបចំសេដ្ឋកិច្ចមិនឲ្យវាគួរតែអញ្ចឹងតែពេលដូចបងនិយាយអញ្ចឹងមុននេះកូនគាត់ចេះលោតឆាត់យងបើយកបើសិនជាយកកូនគាត់ទៅប្រៀបធៀបត្រឹមតអ្នកលោតឆាត់យងនោះប្រជាពលរដ្ឋខ្មែរមួយចំនួនធំជាពិសេសប៉ូលីសទាហានដែលរៀនផ្នែកឆាត់យងគេចេះលោតឆាត់យងដូចគ្នាទាំងអស់តាដល់ពេលខ្ញុំរៀនផ្នែកផ្សេងខ្ញុំចេះផ្នែកផ្សេងហ្នឹងហើយអានឹងវាគួរតែអញ្ចឹងហ្នឹងមែនមនុស្សទាំងអស់ត្រូវចេះដូចគ្នាទាំងអស់ណាលោកហ៊ុនសែនគាត់គួរតែគិតឡើងវិញបើសិនជាគេរៀនផ្នែកគណនេយច្បាស់តែគេចេះតែគណនេយច្បាស់បើសិនព្រោះហ្នឹងវាជាជំនាញចំណេះជំនាញរបស់គេមិនយល់ថានិយាយអន្តរជាតិនៅស្រុកខ្មែរគេត្រូវការត្រឹមតែចេះលោតឆាត់យងទេប្រហែលហើយប្រហែលហើយសមណៃប្រហែលអញ្ចឹងដល់លោកអកកូនម្ដងនិយាយពីរឿងថាធ្វើប្រជាជីកហ្នឹងពេលដែលកំពុងចាប់ដើមធ្វើមិនចង់យកថ្ងៃពូកំណត់របស់លោកហ៊ុនសែនលោកហ៊ុនសែនគាត់ថ្ងៃខូកំណត់ដូមហ្នឹងប្រហែលហ្នឹងហើយខូកំណត់គួយណាឥឡូវនេះអញ្ចឹងមិនយើងឆ្ងល់ណាព្រោះគាត់មនុស្សបដិការអញ្ចឹងអាចមានប្រាប់ការប៉ិនដល់ពលរដ្ឋទេអញ្ចឹងបងប្អូននិយាយហ្នឹងខ្ញុំវាទុកសំណោមិនបានខ្ញុំសោយហ្នឹងបងបាទថ្ងៃខែឆ្នាំកំណត់របស់លោកហ៊ុនសែនអត់មានពិតប្រកបទេជីវប្រវត្តិរបស់លោកហ៊ុនសែនក៏អត់មានពិតប្រកបដែរមិនដឹងជីវប្រវត្តិមួយណាឲ្យប្រកបទេមិនថាតែលោកហ៊ុនសែនជីវប្រវត្តិដល់ឪលោកហ៊ុនសែនហ្នឹងអត់ពិតប្រកបទេបាទហើយសំអាងឲ្យថាមកធ្វើមកជឹកមកជីកប្រែជីកពូណនហ្នឹងយកថ្ងៃខួបកំណើតរបស់ឪបាទហើយប្រែជីកពូណនហ្នឹងគ្រាន់តែចំណាយលុយអស់ចិត្តមក200ពាន់លៀនសួរថាហើយមានទាំងមន្ត្រីរាជការមានទាំងលោកសង្ឃមានទាំងបណ្ឌិតមកកណោតចេញគាំទ្របាទចេញគាំទ្រអូខ្ញុំគាំទ្រឲ្យជីកប្រែចំណាញ់ដល់សេដ្ឋកិច្ចប្រជាពលរដ្ឋសួរថាអ្នកនៅប្រែតកែវហៅប្រែយួនហ្នឹងម្នាក់សុបាយចិត្តទេបាទអ្នកសบายចិត្តឥឡូវជីកចឹងណាបងរងគេចាប់ដើមជីកចឹងបាទជីកពីតលេមកដល់ផ្លូវជាតិលេខ1ហើយពេលដែលបងប្អូនជីកតាមផ្លូវជាតិលេខ1បងប្អូនឈរកន្លែងប្រែយួនហ្នឹងទៅបងនេះខ្លះអត់ស្គាល់ប្រែកែវស្គាល់ប្រែយួនបាទហើយប្រែកែវហ្នឹងតាមដូរឥឡូវដែរទេដូរឈ្មោះថាប្រែកែវហ្នឹងហើយយើងឈរមើលពីហ្នឹងទៅមើលទៅគ្នាទៅដល់នេះហើយគ្នាទៅដល់តលេហើយប៉ុន្តែផ្ទះអមសងខាងហ្នឹងផ្ទះដែលអមសងខាងអាប្រែជីកហ្នឹងសួរថាមានសំណងនៅខ្ញុំមិនបដិសេធមិនអោយជីកទេជីកទៅបើថាជីកហ្នឹងដើម្បីឲ្យប្រទេសជាតិរីចម្រើនឥឡូវជីកតែបានមួយអញ្ចឹងកំដោយសពទូចថាបើជីកអត់បានអាអត់ដំណើរសពទូចនិយាយបើជីកបានជាវិរៈបរោះតែបើជីកអត់បានទេអាអត់ដំណើរសពទូចនិយាយអញ្ចឹងប៉ុន្តែសួរថាជីកក៏ជីកទៅឥឡូវនេះជីកក៏ជីកទៅព្រោះគេជីកហើយតែសំណងដល់ប្រជាពលរដ្ឋឯនឹងអមសងខាងប្រែកនេះបាននិយាយនៅបាទខ្ញុំសួរអ្នកណែនៅសាលាឃុំអត់ទាន់មានទេប៉ុន្តែជីកហើយតែប្រជាពលរដ្ឋចំទៀតចំទាំងផ្ទះចំទាំងដីអត់ហើយសួរថាយ៉ាងម៉េចឥឡូវហ្នឹងហើយអ្នកគាំទ្រខ្ញុំសុំឈិតអាណិតផងអ្នកគាំទ្រខ្ញុំចេះតែលើកមេដៃផ្ទះដៃអឺសម្ដេចមែនតើចង់មកសម្ដេចស្រេចអីគាំទ្រហ្នឹងស្រេចអីគាំទ្រហ្នឹងជួយពិចារណាទៀតហ្នឹងហើយអរគុណបងបាននិយាយរឿងឆែកប្រេជីកបើជ្រុលតែជីកហើយប្រើសំណងទៅដល់បងប្អូនប៉ុន្តែខ្ញុំមានរឿងកំ្លែងមួយទៀតដែលគេច្រើនតែនិយាយថាជីកប្រេដើម្បីតម្កើងសេដ្ឋកិច្ចខ្ញុំមានរូបភាពកំ្លែងមួយជីផែនទីរបស់សហរដ្ឋអាមេរិកហ្នឹងតែម្ដងខ្ញុំមិនសារនិយាយតែមិត្តភ័ក្ដិអាអាមេរិកវាធំធំធេងមែនតើបងហើយវាអត់មានផ្លូវទឹកទេសហរដ្ឋអាមេរិកផ្លូវទឹកតិចព្រោះអីប្លុកដោយគេនៅមហាសមុទ្រសងខាងទាំងកោះស៊ីហ្វិកទាំងអាត្លង់តិចចុះអាមេរិកខ្ញុំចេះគិតថាចុះបើអាមេរិកចង់មានសេដ្ឋកិច្ចខ្លាំងដូចអ្វីដែលគេថាប្រេកជីកប្រេកដើម្បីសេដ្ឋកិច្ចខ្លាំងអាមេរិកមិនពុះប្រទេសជា2ទៅឲ្យខ្សែសមុទ្រទាំងអាត្លង់តិចទាំងប៉ាស៊ីហ្វិកហ្នឹងវាជួបគ្នានៅលើទឹកដីសហរដ្ឋអាមេរិកទៅដើម្បីបង្កើនសេដ្ឋកិច្ចខ្ញុំគិតថាអាមេរិកដូចជាល្ងងជាងខ្មែរមានសម្បីតែមានកំពង់ផែនៅក្រុងសៀមរាបនោះហើយក៏នៅតែត្រូវការប្រេជីកដែរហើយបងប្អូនមើលកម្លៀតនៃការចោះចតបើសិនជាថាដើម្បីចោះចតកប៉ាល់អីចូលមកប្រេជីកហ្នឹងចោះយើងគិតមើលពីកម្លៀតដែលចតនៅក្នុងក្រុងបរសៀននោះហើយនឹងកប៉ាល់ចូលមកក្នុងខេត្តកែបវាដូចចិត្តគ្នាមែនតើណាយើងមើលពីកម្លៀតហ្នឹងវាអត់មានបង្កើនសេដ្ឋកិច្ចអីទេហើយបងប្អូនទៅចាំថាប្រទេសដែលគេមានឆន្ទៈប្រកបដែលគេគិតថាគេត្រូវការផ្លូវទឹកខ្លាំងមែនតើណាក៏គេមិនដែរធ្វើចិត្តគ្នាចឹងដែរព្រោះអីគេមានមួយស្រាប់ហើយដូចសហរដ្ឋអាមេរិកចឹងរដ្ឋនេះមានមួយរដ្ឋធំទៅចងាយរដ្ឋទៀតបានមានកន្លែងចោះចតកប៉ាល់ដ៏ធំមួយទៀតបានន័យថាគេធ្វើឲ្យរដ្ឋរបស់គេនឹងមានដំណើរការទាំងអស់ហើយអ្វីដែលមួយដែលអាមេរិកគេអត់អាចធ្វើបានហ្នឹងគឺហេតុអីមកគេគិតចឹងគឺគេបង្កើនផ្លូវនៅក្នុងដែលជាដីស្រាប់គេអត់មានតែជីកប្រេជីកអីទេព្រោះគេមានមាត់ទឹកគេហើយហ្នឹងគេចាំបាច់តែជីកប្រេអីទៀតអ្នកដែលជីកប្រេជីកអីហ្នឹងគឺដោយសារយើងអត់មានមាត់ទឹកតែហើយដើម្បីដូចប៉ាណាម៉ាអញ្ចឹងនៅពេលដែលគេធ្វើម្ដងហ្នឹងគឺ
គេសិក្សាលើទូទាំងពិភពលោកទៅគេធ្វើប្រេជីកនៅប៉ាណាម៉ាហ្នឹងមិនមែនតែប៉ាណាម៉ាម្នាក់ឯងទេហើយត្រូវតែមានសេដ្ឋកិច្ចឲ្យប៉ាណាម៉ាទេប៉ាណាម៉ាថាពេលដែលខ្ញុំចេញប្រេជីកហ្នឹងហើយអ្នកទាំងអស់គ្នាដែលប្រើប្រាស់ផ្លូវច្រកសមុទ្រហ្នឹងត្រូវតែបំពេញកាតព្វកិច្ចជួយសេដ្ឋកិច្ចដល់ប្រទេសខ្ញុំផងព្រោះគេធ្វើមួយមួយគេសិតតែមានការធានាត្រឹមត្រូវខ្លាំងដល់ពេលឯងធ្វើប្រេជីកក៏ម្នាក់ឯងសេដ្ឋកិច្ចប្រទេសកម្ពុជាក៏អត់លូតលាស់អត់មានការធានាត្រឹមត្រូវហើយដូចខ្ញុំប្រាប់បងប្អូនខ្ញុំធ្លាប់និយាយនៅក្នុងវិសុសំឡេងសហរដ្ឋអាមេរិកខ្ញុំចង់និយាយថាមុននឹងគេធ្វើប្រេជីកហ្នឹងបានន័យថាគេមិនគេដឹងច្បាស់ថានោណានឹងប្រើប្រាស់ប្រេជីករបស់គេដូចប៉ាណាម៉ាអញ្ចឹងទូទាំងសកលលោកគឺប្រើប្រាស់ប្រេជីករបស់គេហើយនៅប្រទេសកម្ពុជាបើសិនជាយើងមិនបានធ្វើដល់លក្ខណៈអាស៊ានយើងសួរខ្លួនឯងវិញថាតើនៅពេលដែលធ្វើប្រេជីកនេះហើយក្រុមហ៊ុនណាខ្លះនឹងប្រើប្រាស់ផលិតទឹករបស់យើងហើយសួរថារោងចក្រនៅក្នុងប្រទេសកម្ពុជាយើងវាមានដល់ថ្នាក់ត្រូវតែប្រើប្រាស់កំពុងផែផលិតទឹកនេះទៅចូលដើមវិញចាំបើយើងធ្វើផ្លូវថ្នល់ឲ្យស្អាតពីមិនពេញហើយកំពុងសោមឥឡូវគេជិះតែមួយម៉ោងជាងហ្នឹងហេតុអីមិនយើងចំណាយលុយរាប់ពាន់លានដុល្លារតែធ្វើប្រេជីកហ្នឹងវាដូចជារឿងខុសបាទអានេះសូមអរគុណត្រង់ចំណុចនេះអូបើជារដ្ឋាភិបាលមានឆន្ទៈចង់ជួយសេដ្ឋកិច្ចជាពលរដ្ឋមែនណាមិនមែនបណ្ដោយឲ្យដុល្លារមី1គីឡូ100រៀល1គីឡូ100រៀលបាទស្វាយចន្ទីប្រជាជនស្រែកអូស្រែករដ្ឋាភិបាលឲ្យទៅតាក់តងប្រទេសវៀតណាមដើម្បីឲ្យជួយទិញកសិផលរបស់ខ្មែរនៅស្អាងឥឡូវនិយាយនៅស្អាងខ្ញុំទៅមកបាទស្ពៃចកេះអូនមិនរកកពស់ប្រកពស់លិចកុងធំធំចកុងស្ពៃចកេះ1គីឡូ200ទេ1ថង10គីឡូបានតែប្រហែលប៉ុណ្្នឹងទេបាទហើយសួរថាសេដ្ឋកិច្ចនឹងតើផលិតផលកសិកម្មរបស់ប្រជាពលរដ្ឋហ្នឹងអាទាំងអស់ហ្នឹងសង្ងៀមដឹកតាមកប៉ាល់ទៅសមុទ្រមែនបាទហើយផ្លូវដែលពួកគាត់ធ្វើឥឡូវនេះមិនបានស្រួលទេផ្លូវបាទហើយបើគាត់ចង់អភិវឌ្ឍប្រទេសអភិវឌ្ឍប្រជាជនឲ្យមានភាពធូរធារមែនណាមិនក៏ចាំបាច់តែដេញប្រជាពលរដ្ឋនៅបឹងតមោះបាទហើយឥឡូវបើថាយើងដាច់ខាតត្រូវតែយកដាច់ខាតឥឡូវរដ្ឋថាបានដាច់ខាតត្រូវតែយកបឹងតមោះក្នុងមកអភិវឌ្ឍហើយចោះចាំបាច់តែដេញគាត់ចេញពីដីគាត់ឲ្យយើងសាងសង់អាគារមួយមកដោយប្រទេសថៃយើងគេសាងសង់អាគារមួយសម្រាប់ឲ្យប្រជាជនគេនៅសម្រាប់ឲ្យអ្នកដែលនៅសហគមន៍ហ្នឹងគេនៅហើយរដ្ឋគេសាងសង់អាគារផ្សេងទៀតដើម្បីអមនៅកន្លែងហ្នឹងដើម្បីឲ្យប្រជាជនគេផ្សេងដើម្បីគេធ្វើវិនិយោគនៅណាឯចុះគួរក្បាលទៅរៀនដល់អង់គ្លេសឯក៏រាក់ម៉េចបាទអានេះយើងនិយាយទៅយើងមិនមែនបន្ទោសគេថាគេដឹកនាំរដ្ឋវាអត់បានកោតអីទេវាកាប់ពិតវាខួរអញ្ចឹងមែនប្រទេសខ្មែរយើងហ្នឹងប៉ុណ្ណាដែរទេបើយើងនិយាយទៅរៀបមួយថៃរៀបមួយប្រទេសផ្សេងតូចមែនទេប៉ុន្តែអាអូនមួយនោះវានិយាយថាគួរតែស្រុកខ្មែរយើងមិនក៏បន្ទោសតាលោកហ៊ុនសែនមិនក៏បន្ទោសតានយុរដ្ឋមន្ត្រីមិនក៏មិនបន្ទោសអពតដោយសារអពតហ្នឹងឯងធ្វើឲ្យប្រទេសខ្មែរហ្នឹងរាំរៃធ្វើឲ្យក្រដល់រហងៃចា៎ហើយចូលលោកហ៊ុនសែនហ្នឹងអត់ដំណើរបែបដឹកនាំ30 40ឆ្នាំទៅហើយធ្វើឲ្យអត់មានឲ្យប្រទេសរីចម្រើនអីបានផងហ្នឹងបាទរីចម្រើនអីគេដល់និយាយឡើងតែងើបពីអពតតែប្រជាជនថាយើងតាំងរួយពី7មករាដល់ពេលថ្ងៃ7មករាធ្វើអាកម្មវិធី7មករាហ្នឹងហើយ7មករាហ្នឹងក៏បោកគេដែរបងប្អូនមុនរកលោកហ៊ុនសែនអីអ្នកមិនមែនអ្នកថាផលិត7មករាទេបាទពីធ្នូកើតឡើងហ៊ុនសែនដឹងនៅណាទេបាទលេខម៉ានជួលរៀងលេខម៉ានអានេះយើងត្រូវយើងប្រជាពលរដ្ឋត្រូវតែគិតមិនតិចយើងងាកបើយើងមិនបាច់គិតខ្លួននេះយើងងាកគិតតែមិនតិចមកយើងដឹងហើយបាទងាកគិតតែមិនតិចមកងាកគិតជួយគិតរឿងជាតែមិនតិចមកយើងដឹងអស់គ្នាហើយយើងយល់ដល់អស់គ្នាហើយសេដ្ឋកិច្ចស្រុកខ្មែរហើយក៏ចង់ផ្ដាំដែរចង់ផ្ដាំដល់ប្រធានធិការខ្មែរយើងព្រោះឮសូថាចិត្តមកលេងថៃហើយបាទប្រធានធិការណាបងមុនរងពេលដែលមកហ្នឹងជាមួយនឹងសហការីហ្នឹងគួរណាយកប្រដាប់មើលមកផងបាទយកប្រដាប់មើលមកមើលសក្ដីផងហើយយកទៅអនុវត្តអភិវឌ្ឍស្រុកយើងបាទហើយខ្ញុំនិយាយមិនមែនខ្ញុំប្រឆាំងទៅអូដឹកខាងខ្ញុំត្រូវតែប្រឆាំងមួយដាក់ប្រជាជនទេអត់យើងនិយាយនេះដើម្បីកែសម្រួលមិនអញ្ចឹងណាបងប្អូនចា៎កែសម្រួលយើងការពារប្រជាពលរដ្ឋយើងមិនមែនប្រឆាំងនឹងដើម្បីអ្វីដែលត្រូវគឺយើងគាំទ្រយើងមើលឃើញថាត្រូវគឺយើងនឹងគាំទ្រមើលឃើញថាខុសគឺយើងនឹងប្រាប់ថាខុសពីព្រោះយើងដើរតួជាគណៈបកប្រឆាំងដើម្បីកែលម្អរដ្ឋាភិបាលមិនមែនប្រឆាំងដើម្បីបំផ្លាញប្រទេសកម្ពុជាទេដូចលក្ខណៈពិសេសនៃគូអេបហ្នឹងយើងវាមើលទៅវាអត់មានចាអញ្ចឹងហើយបានជាយើងឲ្យចង់ឲ្យប្រជាពលរដ្ឋហ្នឹងកំប្រើដើម្បីកុំឲ្យគេយកព័ត៌មានខ្លួនយើងទៅផ្សព្វផ្សាយឬក៏ជាចំណាប់ខ្មាំងចាយករឿងផ្ទាល់ខ្លួនយើងចំណាប់ខ្មាំងដែលធ្វើឲ្យយើងធ្វើឲ្យខ្វាត់ទៅដល់ប្រទេសខ្លួនឯងនេះថាតែពេលវេលាយើងហ្នឹងក៏ចិត្តដល់ទីបញ្ចប់ដែរហើយមុននឹងបញ្ចប់តើបណ្ដងមានអីបន្ថែមទៅលើប្រធានបទយើងហ្នឹងបន្ទាប់ពីបណ្ដងមកសូមឲ្យបងលេងហងគាត់មានទស្សនៈផ្ទាល់ខ្លួនអំពីប្រធានបទយើងចាសូមជែកបណ្ដងបាទទស្សនៈផ្ទាល់ខ្លួនរបស់ខ្ញុំគឺកុំប្រើគូអេបព្រោះដើម្បីកុំឲ្យព័ត៌មានបងប្អូនជាព័ត៌មានឯកជនដែលបងប្អូនអាចព្រោះធម្មតាមនុស្សម្នាក់ៗតែតែមានព័ត៌មានឯកជនអញ្ចឹងដើម្បីការពារបងប្អូនជៀសផុតដើម្បីកុំឲ្យគេគ្រប់គ្រងបងប្អូនបានគំប្រាគូលអេបហើយគូលអេបនឹងដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងមិនមែនពួកខ្ញុំចេះនិយាយថាអីមិនចេះតែនិយាយថាលោកហ៊ុនសែនគ្រប់គ្រងព្រោះច្បាស់ណាស់យើងមើលឃើញនៅក្នុងប្រវត្តិអ្នកបង្កើតដូចបងមីហុំបាននិយាយថាហើយនៅក្នុង App Store នៅក្នុងអីបងប្អូនចូលទៅមើល read before you use read you see it បានន័យថាយើងឃើញច្បាស់ហើយគឺគ្រប់គ្រងដោយក្រសួងព្រៃឈើរបស់រដ្ឋាភិបាលរបបលោកហ៊ុនសែននឹងតែម្ដងអញ្ចឹងគុំ
ប្រាដើម្បីកុំឲ្យព័ត៌មានឯកជនបងប្អូនក្នុងកម្រិតដៃរបស់គេបាទសូមអរគុណចាសសូមអរគុណចាមានអីបន្ថែមទៅលើបាទមានអីផ្ដាំផ្ញើទៅបងប្អូនប្រជាពលរដ្ឋខ្មែរយើងចាបាទតាមទស្សនៈរបស់ខ្ញុំផ្ទាល់បាទពលរដ្ឋខ្មែរទាំងអស់ឬក៏មន្ត្រីរាជការគួរតែកុំបាទគួរតែកុំប្រើ Google App នេះទី1ដោយបងប្អូនមិនរងនិយាយអញ្ចឹងគឺគេដឹងព័ត៌មានរបស់យើងរាល់ទង្វើរបស់យើងសូម្បីតែនៅក្នុងទូរស័ព្ទរបស់យើងរូបថតរូបវីដេអូរបស់យើងទាំងឡាយគឺគេគ្រប់គ្រងទាំងអស់ជាពិសេសទូរស័ព្ទរបស់យើងក៏គេអាចគ្រប់គ្រងបានគេអាច unlock កាមេរ៉ាទូរស័ព្ទយើងបានគេអាចធ្វើបានហើយមួយទៀតពេលដែលបងប្អូនប្រើនេះគឺបថយនឹងចោលកម្មមែនទែនបាទចោលកម្មលុយនៅក្នុង account របស់បងប្អូនមិនដឹងជាគេយកស្មារតីទេបាទហើយចំពោះអ្នកដែលមានលុយតិចតួចនៅក្នុង account 420ដុល្លារហ្នឹងអត់ទៅជាបញ្ហាទេចុះសម្រាប់អ្នកដែលមានលុយច្រើនឧបមាថាអ្នកដែលមានលុយច្រើនស្រាប់តែបាត់តើអ្នកណាអ្នកទួលខុសត្រូវហើយទៅប្រឹងអ្នកណាដោយហ៊ុនតែតាមមកប្រឹងអញទៅនាងអួយណាហើយអានេះជាចុងក្រោយក៏សូមសនុបពរឲ្យបងប្អូនទាំងអស់គ្នាទាំងក្នុងប្រទេសទាំងក្រៅប្រទេសជួយនាំគ្នាគិតពីរឿងជាតិតែបន្តិចមកបាទងាកនាំគ្នាជួយគិតបន្តិចម្នាក់មកជួយគ្នាដើម្បីឲ្យសង្គមជាតិយើងមានភាពយុត្តិធម៌នៅក្នុងសង្គមបាទដូចជាថ្ងៃមុនជាគំរូដែលយុវជននៅក្នុងស្រុកនៅក្រៅស្រុកនាំគ្នាផុសផុលតវ៉ាទាមទារឲ្យមានយុត្តិធម៌ចំពោះគូស្នេហ៍ពីរនាក់ដែលគេបាញ់ដំឡាប់និងពីរនាក់ដែលគេដេញតាមបហាឲ្យរងរបួសជាតិងន់នោះបងប្អូនទាំងអស់ក៏នាំគ្នាជួយចែករំលែកព័ត៌មានដើម្បីទាមទាររកយុត្តិធម៌ហើយក៏បានទូមិនបាន 100% ក៏យើងបានការយុត្តិធម៌អាចទទួលយកបានដូច្នេះសូមបងប្អូនទាំងអស់មេត្តាចូលរួមក្នុងសង្គមជាតិយើងដើម្បីឲ្យប្រទេសជាតិយើងមានយុត្តិធម៌ពិតប្រាកដមានសិទ្ធិសេរីភាពពិតប្រាកដមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដមិនមែនអគុណសន្តិភាពហើយមិនមានលទ្ធិប្រជាធិបតេយ្យទេប្រទេសដែលមានសន្តិភាពគឺមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដបាទសូមអរគុណចាអរគុណចំពោះអ្នកទាំងពីរដែលបានចូលរួមនៅក្នុងប្រធានបទយើងទៅថ្ងៃនេះហើយយើងបកស្រាយយ៉ាងក្បោះក្បាយឲ្យខ្ញុំជឿជាក់ថាប្រជាពលរដ្ឋនឹងគាត់នឹងមិនប្រើ Google App ហ្នឹងឯងបើទោះបីជាគាត់ប្រើនៅពេលកាលៈទេសៈដែរដូចបំរងលើកឡើងមុនហ្នឹងអញ្ចឹងគឺបើសិនជាគេទាមទារឲ្យគាត់ទៅប្រឡងគ្រូឬក៏ទៅប្រឡងឲ្យមើលទូរស័ព្ទគាត់នឹង download តែបន្ទាប់ពីគាត់ទៅហើយគាត់នឹងបិទវិញឯងប៉ុន្តែមន្ត្រីរាជការទីច្រឡំគ្រប់គ្រងដូចជាការជីកប្រែកពូណននេះអញ្ចឹងគឺខុសហើយបងប្អូនបើបងប្អូនគិតថារឿងប្រែកជីកពូណនហ្នឹងជារឿងជាតិអីចឹងទៅអ្នកខ្លះគាត់មិនខ្វល់រឿងជាតិគាត់ខ្វល់រឿងខ្លួនគាត់ចំពោះមន្ត្រីរាជការមួយចំនួនតែបើសិនជាបងប្អូនប្រើ Google App នេះណាបងប្អូនមិនមែនបញ្ហាទាំងជាតិទេបងប្អូននឹងអាចនឹងមានបញ្ហាខ្លួនឯងដូចតែអ្នកទាំងពីរបានបកស្រាយក្នុងវិធានការនេះចាជាចាំមកចប់នេះខ្ញុំក៏សូមអរគុណអ្នកទាំងពីរដែលជួយពោឲ្យមានសុខភាពល្អហើយយើងជួបគ្នានៅក្នុងវិធានការក្រោយទៀតចាសូមអរគុណសូមជម្រាបលា